ជួយផងស្អីគេហ្នឹងហេតុអីបានជាមកខ្ញុំនៅក្នុងកញ្ចក់ប្រែទៅជាខ្មៅស្រអាប់និងមានស្នាមដំបៅពេញហ្នឹងអើយអាកញ្ចក់ឈួតអាកញ្ចក់ចង្រៃរឿងស្រីស្អាតចិត្តខ្មៅនៅកណ្ដាលផ្សារដ៏អ៊ូអរកញ្ញាលីដាដែលមានសម្រស់ស្អាតលើសគេកំពុងដើរបង្ហាញរឹកពាឆ្មាំងឆ្មៃនិងមើលងាយអ្នកដទៃដែលនៅជុំវិញខ្លួននាងមើលចុះពួកស្រីៗក្នុងភូមិយើងនេះម្នាក់រូបរាងអាក្រក់មើលមិនយល់សោះមិនដឹងជាយកស្បែកអីមកដណ្ដប់ខ្លួនទេបានជាខ្មៅស្រអាប់បែបនេះលីដាអើយកុំនិយាយខ្លាំងពេកអីសម្រស់វាមិនថិតថេរទេសំខាន់គឺយើងត្រូវចេះរាប់អានគ្នាកុំឲ្យគេស្អប់គ្រប់គ្នាបែបហ្នឹងអីណាបងសង្ហាឯងមិនបាច់មកបដៅខ្ញុំទេមនុស្សស្អាតដូចខ្ញុំនេះមានសិទ្ធិជ្រើសរើសរាប់អានតែអ្នកមាននិងអ្នកស្អាតដូចគ្នាទេពួកអ្នកក្រទាំងនេះមិនសមនឹងដើរក្បែរខ្ញុំឡើយបងបារម្ភពីអូនតាបើអូននៅតែមានចិត្តអំនួតបែបហ្នឹងថ្ងៃក្រោយបើសិនជាមានទុកតើមានអ្នកណាចង់មកជួយអូនទៅសម្រស់ស្អាតតែចិត្តមិនស្អាតវាមិនយូរទេណាកុំមកបកស្រាយច្រើនបើបងចង់ដើរក្បែរខ្ញុំបងត្រូវតែចេះជួយលើកជើងខ្ញុំមិនមែនមកបន្ទាបតម្លៃខ្ញុំបែបនេះទេតែឆ្ងាយទៅបើបងចង់ធ្វើជាមនុស្សល្អពេកនោះអីបងយល់ហើយអូនឯងពិតជាផ្លាស់ប្ដូរច្រើនណាស់ចាប់តាំងពីមានគេសរសើរតែស្អាតមកអូនឯងហាក់ដូចជាភ្លេចអស់ហើយនៅមិត្តភាពកាលយើងនៅក្រលំបាកជាមួយគ្នាសម្រស់ខាងក្រៅអាចទាក់ទាញភ្នែកតែចរិតរឹកពាឆ្មាំងឆ្មៃអាចសម្លាប់ទឹកចិត្តមនុស្សដែលនៅក្បែរខ្លួនស្រាប់តែមានលោកតាម្នាក់ឈ្មោះតាអិនដើរកាន់កញ្ចក់បុរាណមួយផ្ទាំងមកអង្គុយនៅក្បែរផ្លូវខណៈលីដាដើរកាន់មកដល់ទាំងខ្ពើមរអើមនាងល្អអើយមើលចុះកញ្ចក់នេះស្អាតណាស់តើមានចំណាប់អារម្មណ៍ចង់ទិញទុកឆ្លោះសម្រស់ដ៏លើសលប់របស់នាងដែរទេកញ្ចក់នេះមិនមែនជាកញ្ចក់ធម្មតាទេណាហើយយ៉ាតាចាស់ម្នាក់នេះមកពីណានឹងក៏ខ្វក់ណាស់ក៏មកចិត្តខ្ញុំបញ្ចិតប្រឡាក់ខោអាវថ្លៃរបស់ខ្ញុំកញ្ចក់ច្រេះស៊ីបែបហ្នឹងអើយឲ្យខ្ញុំទៅទេក៏ខ្ញុំមិនយកដែរកុំអាលមើលងាយរបស់ចាស់អីនាងល្អកញ្ចក់នេះអាចឆ្លុះឃើញអ្វីដែលភ្នែកមនុស្សមើលមិនឃើញណាបើនាងស្អាតពិតមាសពិតគឺមិនខ្លាចភ្លើងទេអេតាចង់បានន័យថាម៉េចថាខ្ញុំស្អាតមិនពិតទេមែនទេបងសង្ហាមើលចុះតាចាស់នេះណាមករំខានខ្ញុំហើយដេញគាត់ចេញទៅឆ្ងាយទៅដេញភ្លាមទៅខ្ញុំមិនចង់ឃើញមុខគាត់ទៀតទេលោកតាសុំកុំប្រកាន់នាងអីនាងមាត់អាក្រក់បន្តិចមែនតែចិត្តនាងប្រហែលជាមិនមែនបែបហ្នឹងទេណែលោកតានេះជាប្រាក់បន្តិចបន្តួចសម្រាប់ទិញបាយពិសាលោកតាសម្រាប់ចុះចៅប្រុងចិត្តល្អណាស់ខុសគ្នាដាច់ស្រឡះពីនាងល្អម្នាក់នេះចាំទុកណាលីដាកញ្ចក់នេះនឹងទៅរកនាងដោយខ្លួនឯងក្នុងពេលដែលនាងត្រូវការវាបំផុតហើយឈួតមែនតែនតាចាស់នេះចាំមើលចុះបើកញ្ចក់នឹងហោះមកផ្ទះខ្ញុំមែនខ្ញុំនឹងវាយវាឲ្យខ្ទេចមិនខានឡើយតើបងសង្ហាទៅផ្ទះវិញធុញណាស់ពាក្យពេចន៍មាក់ងាយដែលពោលទៅកាន់អ្នកដទៃជារឿយតែងតែត្រឡប់មកវិញនៅរូបភាពដែលយើងនឹកស្មានមិនដល់យប់ឡើងពេលលីដាចូលក្នុងបន្ទប់ដេកនាងស្រាប់តែឃើញកញ្ចក់បុរាណលោកតាកាលពីថ្ងៃតាំងនៅមុខតុសំអាងរបស់នាងយ៉ាងចម្លែកព្រះអើយស្អីគេហ្នឹងហេតុអីបានជាកញ្ចក់តាកញ្ចាស់ហ្នឹងមកនៅទីនេះអញ្ចឹងអ្នកណាគេយកមកដាក់ហ្នឹងមេបំរើនាងសភានាងឯងមកនេះភ្លាមចាអ្នកនាងមានរឿងអីមែនទេអ្នកនាងខ្ញុំមិនបានឃើញអ្នកណាយកអីមកដាក់ទេតាំងពីល្ងាចមកខ្ញុំនៅតែក្នុងផ្ទះបាយតើអ្នកនាងចុះកញ្ចក់ស្អុយរលួយនេះមកពីណានាងឯងមើលចុះឬមួយបងសង្ហាគាត់ចង់បោកចិត្តខ្ញុំតែវាមិនសមសោះកញ្ចក់អាក្រក់មើលបែបនេះគាត់មិនយកមកឲ្យខ្ញុំនាំតែថោកទាបនោះទេអ្នកនាងអើយមើលទៅកញ្ចក់នេះចម្លែកណាស់ខ្ញុំមានអារម្មណ៍ថាញាក់សាច់អាម៉េចមិនដឹងទេយកល្អអ្នកនាងកុំប៉ះវាអីក្រែងមានរឿងអីមិនល្អណានាងឯងក៏មិនងងខ្លៅពេកកញ្ចក់ធម្មតាសត្វតែខ្លាចស្អីតែចាំមើលចុះបើខ្ញុំឆ្លោះទៅឃើញមុខខ្ញុំមិនស្អាតដូចរាល់ដងខ្ញុំនឹងវាយវាឲ្យខ្ទេចឥឡូវហ្នឹងអូយកុំអីអ្នកនាងចាំព្រឹកឡើងចាំឲ្យគេយកវាទៅចោលទៅកុំឆ្លោះអីយប់ប្រលប់បែបនេះខ្ញុំខ្លាចជំនឿចាស់បុរាណណាស់អ្នកនាងអើយនាងឯងទៅដេកទៅកុំមកមាត់ច្រើននៅទីនេះខ្ញុំឆ្លោះមើលថាវាស័ក្តិសមដោយតាចាស់នឹងនិយាយមែនឬអត់
ការចង់ដឹងចង់ឃើញដែលលាយឡំនឹងភាពអំនួតជារឿយៗតែងទៅនាំមកនៅមហន្តរាយលីដាបានដើរទៅជិតកញ្ចក់រួចហើយសម្លឹងមើលមុខខ្លួនឯងស្រាប់តែរូបភាពនៅក្នុងកញ្ចក់ប្រែជាមានសភាពអាក្រក់ដូចជាខ្មោចព្រាយ ជួយផងស្អីគេហ្នឹងហេតុអីបានជាមកខ្ញុំនៅក្នុងកញ្ចក់ប្រែទៅជាខ្មៅស្រអាប់និងមានស្នាមដំបៅពេញហ្នឹងអើយអាកញ្ចក់ឈួតអាកញ្ចក់ចង្រៃ មានរឿងអីនឹងកូនស្រីប៉ាលឺសំឡេងឯងស្រែកខ្លាំងម្ល៉េះមានចោលចូលផ្ទះមែនទេកូនប្រាប់ប៉ាមកកុំភ័យអីប៉ានៅទីនេះហើយកូន ប៉ាមើលក្នុងកញ្ចក់នេះចុះហេតុអីបានជាវាឆ្លុះឃើញកូនអាក្រក់បែបហ្នឹងប៉ាមើលមកកូនខាងក្រៅចុះកូននៅតែស្អាតតើមែនទេប៉ា ប៉ាមិនឃើញមានអីប្លែកផងកូនកញ្ចក់នេះឆ្លុះឃើញមុខកូនធម្មតាអន្តើឯងប្រហែលជាភ្នែកស្វាំងឬក៏សម្រាកមិនគ្រប់គ្រាន់ហើយដឹងកូនស្រី មិនពិតទេកូនឃើញច្បាស់ណាស់រូបក្នុងកញ្ចក់វាសើចចំអកឲ្យកូនទៀតផងប៉ាប្រញាប់យកវាទៅកវែងចោលភ្លាមទៅកូនមិនចង់ឃើញវាទៀតទេ ចាំប៉ាឲ្យគេយកទៅចោលនៅក្នុងទឹកទន្លេឲ្យឆ្ងាយកូនឯងដេកសម្រាកទៅណាកុំគិតច្រើនអីសម្រស់កូននៅតែលេខ1នៅក្នុងភូមិដដែលទេការពិនដែលចេញពីចិនជារឿយៗភ្នែកមនុស្សទូទៅមើលមិនឃើញឡើយក្រៅពីម្ចាស់ខ្លួនឯងតែប៉ុណ្ណោះព្រឹកឡើងពេលលីដាភ្ញាក់ពីដំណេកនាងស្រាប់តែឃើញមុខមាត់ខ្លួនឯងនៅខាងក្រៅចាប់ផ្ដើមប្រែជាខ្មៅស្រអាប់ដូចរូបភាពក្នុងកញ្ចក់កាលពីយប់មិញមែន មិនអាចទេហេតុអីបានជាមកខ្ញុំប្រែទៅជាបែបហ្នឹងស្នាមអុចខ្មៅទាំងនេះមកពីណានាងសុភាឆាប់យកម្សៅមកឲ្យខ្ញុំលាបបិទបាំងភ្លាមអ្នកនាងអើយមើលចុះមុខអ្នកនាងឡើងកន្ទួលអស់ហើយតើអ្នកនាងទៅញ៉ាំអីខុសមែនទេឬមួយមកពីកញ្ចក់យប់មិញនោះមែនទេអ្នកនាងឯងក៏មកនិយាយរឿងកញ្ចក់ចង្រៃហ្នឹងទៀតឆាប់ទៅរកទិញថ្នាំលាបមុខអាណាថ្លៃបំផុតមកឲ្យខ្ញុំភ្លាមហើយបើបងសង្ហាឃើញខ្ញុំបែបហ្នឹងគាត់ច្បាស់ជាលែងស្រឡាញ់ខ្ញុំហើយ ចាស់អ្នកនាងខ្ញុំតែឥឡូវនេះតែខ្ញុំបារម្ភថាថ្នាំប្រហែលជាជួយមិនបានទេបើវាជារឿងអភូតហេតុបែបហ្នឹងនោះតែឲ្យលឿនទៅកុំមកតមករអ៊ូនៅទីនេះខ្ញុំស្អប់ណាស់ពួកមនុស្សដែលចូលចិត្តបំបត្តិទឹកចិត្តគេហ្នឹងមើលចុះសំបីតែរូបរាងខ្ញុំក៏ចាប់ផ្ដើមធាត់អាក្រក់មើលដែរខ្ញុំឃើញហើយអ្នកនាងហាក់ដូចជាមានអ្វីមួយយ៉ាងកំពុងតែបឺតយកសម្រស់អ្នកនាងអញ្ចឹងខ្ញុំខ្លាចណាស់អ្នកនាងអើយសូមឲ្យទេវតាជួយអ្នកនាងផងចុះ អំពើអាក្រក់ដែលសាងតាមសម្ដីនឹងចិនចុងក្រោយវានឹងបង្ហាញចេញតាមរូបកាយយ៉ាងច្បាស់ក្រឡែតលីដាបានដើរចេញទៅក្រៅទាំងបិទមុខជិតឈឹងដើម្បីកុំឲ្យអ្នកភូមិឃើញតែនាងក៏បានជួបនឹងសង្ហាដែលកំពុងរងចាំនាងលីដាហេតុអីបានជាអូនបិទមុខជិតឈឹងអញ្ចឹងអូនមិនស្រួលខ្លួនមែនទេឲ្យបងមើលបន្តិចមើលក្រែងលោបងអាចជួយទិញថ្នាំឬក៏ជូនអូនទៅពេទ្យបានណា បងក៏មកចិត្តខ្ញុំអីខ្ញុំគ្រាន់តែរងាកំពេចកំប៉ុកតែប៉ុណ្ណោះគ្មានអីធ្ងន់ធ្ងរទេបងប្រញាប់ទៅធ្វើការរបស់បងទៅក៏មកខ្វល់ជាមួយខ្ញុំអី អូនប្លែកណាស់សំឡេងអូនក៏ស្អកស្អកដើរក៏ត្រេតត្រោនព្រះអើយលីដាហេតុអីបានច្មុកអូនទៅជាបែបហ្នឹងអ្នកណាធ្វើបាបអូនមែន បងសង្ហាខ្ញុំមិនដឹងទេស្រាប់តែភ្ញាក់ឡើងមកខ្ញុំអាក្រក់បែបហ្នឹងតែម្ដងបងកុំខ្ពើមខ្ញុំអីណាបងជួយខ្ញុំផងខ្ញុំមិនចង់អាក្រក់បែបហ្នឹងទេ បងមិនដែលស្អប់ខ្ពើមអូនទេតែអូនមើលចុះសម្រស់ដែលអូនធ្លាប់តែអួតអាងឥឡូវវរត់ចោលអូនអស់ហើយតើអូនដឹងតែហេតុអីទេ បងចង់ថាខ្ញុំជួបផលកម្មមែនទេមិនពិតទេខ្ញុំគ្រាន់តែមកអាក្រក់បន្តិចបន្តួចសោះតើទេវតាដាច់ចិត្តធ្វើបាបខ្ញុំដល់ថ្នាក់ហ្នឹងមែនទេ ទេវតាមិនបានធ្វើបាបអូនទេគឺអូនខ្លួនឯងតើដែលជាអ្នកបង្កើតវាឡើងតាមរយៈចិត្តដែលមិនចេះអភ័យនឹងការមើលងាយអ្នកដទៃនឹងឯងសម្រស់ខាងក្រៅបាត់បង់អាចរកវិញបានតែបេះដូងដែលរលួយគឺពិបាកនឹងព្យាបាលបំផុតអ្នកភូមិដែលធ្លាប់តែត្រូវលីដាមើលងាយបានមកចោមរោមមើលនាងនិងសើចចំអកឲ្យនាងវិញធ្វើឲ្យនាងមានការឈឺចាប់ជាខ្លាំង មើលចុះស្រីស្អាតលេខ1នៅក្នុងភូមិយើងឥឡូវប្រែជាខ្មោចលងទាំងកដាលថ្ងៃត្រង់បាត់ទៅហើយ សំមុខហើយដែលកាលពីមុនដើរទៅជេរគេម្នាក់ឯងហ្នឹង ណែពួកឯងជប់សាច់ភ្លាមទៅបើខ្ញុំស្អាតឡើងវិញពួកឯងច្បាស់จะដឹងដៃខ្ញុំមិនខានអាតោឯងកុំប្រហែលជាមួយខ្ញុំឲ្យសោះណា
នៅចង់ខ្លាំងទៀតមែនណាមើលមុខខ្លួនឯងក្នុងកញ្ចក់ស្អុយហ្នឹងទៅសំបីតែឆ្កែក៏វាចង់រត់ចេញដែរសម្រស់អូនស្អាតឥឡូវបាត់បង់តាណាអស់ហើយស្រីល្អឈប់ភ្លាមណាតើអញកុំម្សៅចំអកឲ្យគេនៅក្នុងគ្រាមានទុកបែបហ្នឹងវាមិនល្អទេលីដាគេដឹងខ្លួនខុសហើយឯងគួរតែមានចិត្តអាណិតគេខ្លះផងទៅបងសង្ហាឯងចិត្តល្អពេកហើយកាលវាស្អាតវាដេញបងឯងដូចសត្វធាតុឥឡូវវាអាក្រក់បងឯងនៅតែការពារវាទៀតអីហ៎បងឯងឈួតមែនតែនហើយបងស្រឡាញ់លីដាមិនមែនស្រឡាញ់តែសម្រស់ទេបើថ្ងៃនេះនាងពិការឬក៏អាក្រក់មើលក៏បងនៅតែមិនបោះបង់នាងចោលដែរពួកឯងទៅវិញឲ្យអស់ទៅ បងសង្ហាខ្ញុំសុំទោសខ្ញុំពិតជាល្ងងណាស់ដែលមើលមិនឃើញទឹកចិត្តល្អរបស់បងខ្ញុំដឹងខុសហើយបងអើយ មិត្តល្អនឹងស្នេហាពិតនឹងបង្ហាញខ្លួនឲ្យឃើញច្បាស់នៅពេលដែលយើងជួបទុក្ខលំបាកបំផុតសង្ហាបានជូនលីដាដើរស្វែងរកលោកតាអ្នកលក់កញ្ចក់ដើម្បីសុំវិធីព្យាបាលប៉ុន្តែលោកតាហាក់ដូចជាបាត់ស្រមោលសូនឈឹងលោកតាអើយលោកតានៅឯណាសូមមេត្តាចេញមកជួយលីដាផងនាងដឹងខ្លួនខុសហើយលោកតានាងសន្យាថានឹងកែខ្លួនជាមនុស្សល្អវិញ លោកតាអើយចេញមកជួយខ្ញុំផងខ្ញុំមិនចង់រស់នៅក្នុងសភាពបែបហ្នឹងទេខ្ញុំខ្មាស់គេណាលោកតាដាក់ទោសខ្ញុំអីក៏បានដែរតែសូមឲ្យមុខមាត់របស់ខ្ញុំដូចដើមវិញមក សម្រស់ដែលបាត់បង់ទៅវាមិនមែននៅកន្លែងតាទេលីដាអើយវានៅក្នុងចិត្តរបស់នាងនឹងឯងបើនាងរកចិត្តល្អឃើញសម្រស់របស់នាងក៏ត្រឡប់មកវិញដែរ លោកតាតើខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅប្រាប់ខ្ញុំមកលោកតាខ្ញុំសុខចិត្តធ្វើគ្រប់យ៉ាងឲ្យតែបាត់ស្នាមអាក្រក់ទាំងអស់នេះខ្ញុំខ្លាចបងសង្ហាខ្ពើមខ្ញុំ នាងត្រូវទៅជួយមនុស្ស10នាក់ដែលនាងធ្លាប់បានមើលងាយនិងសុំទោសពួកគេដោយចិត្តស្មោះបើពួកគេម្នាក់អភ័យទោសឲ្យនាងសម្រស់នាងនឹងវិលត្រឡប់មកវិញម្ដងបន្តិច បាទលោកតាខ្ញុំនឹងជូនលីដាទៅសុំទោសគេគ្រប់គ្នាលីដាតស៊ូឡើងណាបងជឿតែអូនអាចធ្វើបានអូនត្រូវតែបង្ហាញឲ្យគេឃើញពីចិត្តល្អពិតប្រាកដរបស់អូន ខ្ញុំនឹងធ្វើតាមលោកតាទោះបីជាត្រូវលុតជង្គង់នៅចំពោះមុខពួកគេក៏ខ្ញុំសុខចិត្តដែរបងសង្ហាជូនខ្ញុំទៅផ្ទះយាយម៉ៅមុនគេទៅព្រោះខ្ញុំធ្លាប់ជេរគាត់ខ្លាំងជាងគេ ការលាងជំរះបាបកម្មត្រូវផ្ដើមចេញពីការសុំទោសនិងការកែប្រែទង្វើផ្ទាល់ខ្លួនលីដាបានទៅដល់ផ្ទះយាយម៉ៅដែលជាស្ត្រីជារាម្នាក់រស់នៅម្នាក់ឯងហើយនាងបានលុតជង្គង់សុំទោសគាត់ទាំងទឹកភ្នែក លោកយាយអើយកាលពីថ្ងៃមុនចាស់ល្ងងណាស់ដែលធ្លាប់ស្ដីបន្ទោសលោកយាយនិងដេញលោកយាយចេញពីមុខផ្ទះថ្ងៃនេះចៅមកសុំទោសលោកយាយសូមលោកយាយអភ័យទោសឲ្យចៅផងអោចៅស្រីអើយហេតុអីបានជាមុខចៅទៅជាបែបហ្នឹងយាយមិនដែលប្រកាន់ខឹងនឹងចៅទេយាយដឹងថាចៅគ្រាន់តែវង្វេងនឹងសម្រស់មួយពេលប៉ុណ្ណោះងើបឡើងចៅលោកយាយមិនខឹងចៅទេមែនទេចៅធ្វើបាបលោកយាយខ្លាំងណាស់សំបីតែបាយទឹកក៏ចៅមិនដែលឲ្យលោកយាយពិសាផងចៅពិតជាអាត្មានិយមណាស់មិនអីទេចៅអតីតកាលឲ្យវាកន្លងហួសចុះសំខាន់គឺថ្ងៃនេះចៅស្គាល់ខុសស្គាល់ត្រូវយាយអភ័យទោសឲ្យចៅគ្រប់យ៉ាងសូមឲ្យចៅឆាប់ស្អាតបាតដូចដើមវិញណាចៅ លោកយាយពិតជាមានចិត្តបុណ្យមែនលីដាមើលចុះស្នាមដំបៅនៅលើដៃអូនចាប់ផ្ដើមបាត់អស់មួយកន្លែងហើយឃើញទេនេះក៏មកពីការអភ័យទោសរបស់លោកយាយមែន ពិតមែនទេបងសង្ហាអរគុណលោកយាយខ្លាំងណាស់ចៅនឹងឧស្សាហ៍មកសួរសុខទុក្ខលោកយាយនឹងដាំបាយជូនលោកយាយពិសាជារៀងរាល់ថ្ងៃ ការអភ័យទោសពីអ្នកដែលយើងធ្លាប់ធ្វើបាបគឺជាថ្នាំព្យាបាលដួងវិញ្ញាណដ៏ស័ក្តិសិទ្ធិបំផុតខណៈដើរត្រឡប់មកវិញលីដាបានឃើញក្មេងកំព្រាម្នាក់ឈ្មោះកំភៈកំពុងយំដោយការស្រេកឃ្លាននាងក៏ស្ទុះទៅជួយភ្លាម
ក្មួយប្រុសហេតុអីបានជាអង្គុយយំនៅទីនេះតើក្មួយឃ្លានបាយមែនទេម៉ណែមកចាំមីងយកនំនិងទឹកឲ្យក្មួយញ៉ាំណាមីងមាននៅសល់ក្នុងកន្ត្រកទៀតនេះមីងស្អាតណាស់ទោះបីមុខមីងមានស្នាមខ្មៅខ្លះតែមីងចិត្តល្អជាងមីងផ្សេងទៀតដែលដើរកាត់ទីនេះអរគុណមីងខ្លាំងណាស់មីងនឹងខ្លាចជាទេពអប្សរមិនខានទេអូក្មួយនិយាយបែបនេះមែនទេក្មួយមិនខ្លាចមីងទេមែនទេមើលមុខមីងចុះអាក្រក់មើលណាស់មែនទេតែមីងប៉ាខ្ញុំធ្លាប់ប្រាប់ថាមនុស្សស្អាតគឺស្ថិតនៅលើការចែករំលែកបើក្មួយឃ្លានមីងជួយក្មួយមានន័យថាមីងស្អាតបំផុតសម្រាប់ក្មួយហើយ មើលចុះលីដាសម្រស់មុខមាត់អូនចាប់ផ្ដើមភ្លឺថ្លាឡើងវិញហើយស្នាមដំបៅនៅត្រង់ថ្ពាល់ក៏បានអស់មួយចំហៀងទៀតឃើញទេ ខ្ញុំយល់ហើយបងសង្ហាសេចក្តីសុខដែលបានជួយគេវាធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អជាងការអង្គុយឆ្លុះកញ្ចក់អួតសម្រាប់ខ្លួនឯងឆ្ងាយណាស់បងអើយ ការមើលឃើញតម្លៃរបស់មនុស្សតូចតាចនឹងធ្វើឲ្យតម្លៃរបស់ខ្លួនឯងកាន់តែខ្ពង់ខ្ពស់ឡើងអាតោដែលឮថាមានកញ្ចក់ទឹមវាក៏លួចចូលផ្ទះលីដាដើម្បីដណ្ដើមយកកញ្ចក់ទឹមនោះយកទៅលក់ប៉ុន្តែវាបែរជាជួបរឿងដែលស្មានមិនដល់ ពីងទឹកទឹមស្អីកញ្ចក់ទឹមស្អីអញមិនខ្វល់ទេសំខាន់គឺអញយកទៅលក់បានលុយច្រើនអាភិរុនវាមានមាសឥឡូវអញយកកញ្ចក់នេះទៅដូរមាសដែរ អេអាតោឯងធ្វើអីហ្នឹងក៏មកប៉ះកញ្ចក់នេះអីវាមានគ្រោះថ្នាក់ណាស់លីដាចិត្តស្អាតវិញហើយឯងក៏មកបង្កការរំខានអី នាងបំរើឯងក៏មិនចេះដឹងរឿងអញណារបស់ល្អបែបនេះទុកឲ្យនាងលីដាចិត្តខ្មៅនឹងប្រើវាមិនសមទេអញយកទៅវិញហើយអូយស្អីគេហ្នឹងហេតុអីបានជាវាផ្ទុះបែកខ្ចាយអញ្ចឹងអូយភ្នែកខ្ញុំជួយផងភ្នែកខ្ញុំមើលអីមិនឃើញទេខ្ញុំមើលអីមិនឃើញទេ ខ្ញុំប្រាប់ឯងហើយថាវាមិនមែនជារបស់ធម្មតាទេឯងលុបលន់ពេកហើយណាអាតោឥឡូវកញ្ចក់បែកបាត់ទៅហើយតើឲ្យលីដាព្យាបាលមុខយ៉ាងម៉េចទៅ ការដណ្ដើមយករបស់ដែលមិនមែនជារបស់ខ្លួនតែងតែនាំមកនូវការបាត់បង់និងសោកស្ដាយជានិច្ចលីដាត្រឡប់មកវិញឃើញកញ្ចក់បែកខ្ទេចនាងក៏ធ្លាក់ទឹកចិត្តយ៉ាងខ្លាំងព្រោះគិតថាខ្លួនឯងនឹងត្រូវអាក្រក់បែបនេះអស់មួយជីវិត បងសង្ហាអើយរួចរាល់អស់ហើយកញ្ចក់បែកបាត់ទៅហើយតើខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅខ្ញុំទៅសុំទោសបាន5នាក់ប៉ុណ្ណោះមុខមាត់ខ្ញុំនៅតែមិនទាន់ស្អាតដូចដើម កុំអស់សង្ឃឹមអីលីដាលោកតាប្រាប់ថាសម្រស់នៅកន្លែងចិត្តអូនតាមិនមែននៅលើកញ្ចក់នឹងទេទោះគ្មានកញ្ចក់ក៏អូននៅតែអាចធ្វើជាមនុស្សល្អបានដែរ តែខ្ញុំចង់ស្អាតដូចដើមណាបងខ្ញុំខ្លាចបងខ្មាស់គេដែលមានសង្សារអាក្រក់បែបហ្នឹងខ្ញុំពិតជាសោកស្ដាយខ្ញុំស្ដាយក្រោយណាស់ដែលធ្លាប់ធ្វើបាបគេកន្លងមក បងប្រាប់ហើយថាបងមិនដែលខ្មាស់គេទេសំខាន់គឺអូនមានចិត្តល្អបងសប្បាយចិត្តជាងឃើញអូនស្អាតតែចិត្តខ្មៅដូចមុនទៅទៀតអូនត្រូវតែបន្តសុំទោសគេឲ្យគ្រប់10នាក់ណា អូបងពិតជាល្អចំពោះខ្ញុំមែនទោះបីជាខ្ញុំគ្មានសម្រស់ក៏បងនៅតែមិនបោះបង់ខ្ញុំបងគឺជាទេវតាពិតប្រាកដនៅក្នុងចិត្តខ្ញុំហើយបងសង្ហារបស់ខ្ញុំល្អណាស់ តោះកុំយំអីពួកយើងទៅរកពូម៉ៅបន្តទៀតគាត់ធ្លាប់ត្រូវអូនជេរប្រមាថរឿងគាត់ខ្វិនជើងទៅសុំទោសគាត់ទៅដើម្បីឲ្យចិត្តអូនបានធូរស្រាលលីដាបានទៅជួបពូម៉ៅហើយថែមទាំងជួយរុញរទេះឲ្យគាត់និងលាងជើងឲ្យគាត់ទាំងមិនប្រកាន់ខ្លួនដែលធ្វើឲ្យគេគ្រប់គ្នាភ្ញាក់ផ្អើល ពូម៉ៅថ្ងៃនេះឲ្យក្មួយជួយរុញរទេះពូទៅផ្សារទៅណាហើយក្មួយសុំទោសពូផងដែលកាលពីមុនក្មួយធ្លាប់ហៅពូថាជាមនុស្សចង្រៃក្មួយពិតជាខុសមែនតើហើយ អូក្មួយលីដាអើយពូមិននឹកស្មានថាសម្រស់ក្មួយប្រែប្រួលសោះតែចិត្តក្មួយប្រែជាល្អខ្លាំងបែបនេះពូអភ័យទោសឲ្យក្មួយយូរហើយកុំគិតច្រើនអីណាក្មួយ អរគុណពូម៉ៅឲ្យក្មួយជួយលាងជើងពូផងក្មួយចង់ធ្វើអ្វីមួយយ៉ាងដើម្បីសងគុណពូដែលមិនប្រកាន់ក្មួយឲ្យក្មួយធ្វើចុះណាពូ ក្មួយល្អណាស់មើលចុះបងប្អូនអើយលីដាឥឡូវប្រែជាមនុស្សថ្មីហើយនាងមិនត្រឹមតែមិនប្រកាន់ខ្លួនទេតែថែមទាំងចេះជួយអ្នកពិការទៀតផងសរសើរនាងមែនលីដាមើលមុខអូននៅក្នុងទឹកនៅក្នុងធុងនេះចុះ
សម្រស់អូនត្រឡប់មកវិញសឹងតែ90%ហើយណាស្នាមខ្មៅបាត់អស់រលីងតែម្ដងស្អាតណាស់អូនសម្លាញ់ ពិតមែនទេបងខ្ញុំមានអារម្មណ៍ថាខ្លួនស្រាលតែម្ដងហើយបងអើយសេចក្តីល្អពិតជាមានអានុភាពមែនខ្ញុំនឹងបន្តធ្វើបែបនេះរហូតទៅទោះមកខ្ញុំមិនស្អាតដូចដើមក៏ដោយ សកម្មភាពដែលចេញពីចិត្តបន្ទាបខ្លួន គឺជាសកម្មភាពដែលថ្លៃថ្នូរបំផុតនៅក្នុងโลกស្រាប់តែរូបរាងអាក្រក់របស់លីដាបានរលាយបាត់អស់ទាំងស្រុងហើយនាងប្រែជាស្អាតជាងមុនទ្វេដងថែមទាំងមានរស្មីដ៏ទន់ភ្លន់ចេញពីក្នុងខ្លួនទៀត បងសង្ហាមិនមកខ្ញុំចុះតាវាដូចដើមវិញហើយមែនទេ អូនពិតជាស្អាតខ្លាំងណាស់លីដាស្អាតជាងមុនទៅទៀតព្រោះសម្រស់អូនពេលនេះវាលាយឡំជាមួយនឹងស្នាមញញឹមចេញពីចិត្តបនមិនមែនជាសម្រស់ឆ្មឹងឆ្មៃដោយកាលពីមុនឡើយ សម្រស់នេះនឹងមិនបាត់បង់ទៅណាឡើយដរាបណានាងនៅតែរក្សាចិត្តមេត្តានេះទុកលីដាអើយចងចាំទុកណាកញ្ចក់ដែលល្អបំផុតគឺភ្នែករបស់អ្នកដទៃដែលមើលមកនាងដោយក្តីស្រឡាញ់ ចៅអរគុណលោកតាខ្លាំងណាស់ចៅសន្យាថានឹងប្រើសម្រស់និងទ្រព្យសម្បត្តិដែលចៅមានដើម្បីជួយមនុស្សក្នុងភូមិយើងឲ្យមានសេចក្តីសុខគ្រប់គ្នា តាត្រូវទៅវិញហើយសង្ហាអើយចូលមើលថែលីដាឲ្យល្អណាពួកចៅទាំងពីរពិតជាសមគ្នាណាព្រោះមានចិត្តល្អដូចគ្នា លោកតាកំទាន់ទៅអីចៅចង់សង់ផ្ទះឲ្យលោកតាសម្រាប់ឲ្យបានសុខស្រួលតើលោកតាទៅកន្លែងណា ពរជ័យដ៏ពិតប្រាកដគឺការចេញពីការដឹងគុណនិងការប្រតិបត្តិល្អចំពោះមនុស្សជុំវិញខ្លួនអាតោដែលភ្នែកងងឹតដោយសារកញ្ចក់ផ្ទុះបានមកលុតជង្គង់សុំឲ្យលីដាជួយសង្គ្រោះធ្វើឲ្យលីដាមានឱកាសបង្ហាញចិត្តអភ័យទោសលីដាអើយបងសង្ហាជួយខ្ញុំផងខ្ញុំមើលអីមិនឃើញទេខ្ញុំខុសហើយដែលលួចចូលផ្ទះបងឯងជួយប្រាប់លោកតាឲ្យភ្នែកខ្ញុំបានជាមើលឃើញវិញផងខ្ញុំខ្លាចណាស់ អាតាវឯងឃើញទេការលុបលន់និងការចង់បានរបស់គេវានាំនៅទុកលំបាកបែបនេះឯងមិនអីទេយើងមិនប្រកាន់ខឹងនឹងឯងទេយើងនឹងជួយឯង មែនហើយអាតោលីដាគេមិនដែលខឹងឯងទេទោះឯងធ្លាប់សើចចំអកឲ្យគេក៏ដោយណែទឹកមុនដែលលោកតាទុកឲ្យឯងយកវាទៅលាងភ្នែកទៅក្រែងលោកបានធូរស្បើយណាអូហូខ្ញុំមើលឃើញវិញហើយខ្ញុំមើលឃើញវិញហើយអរគុណបងស្រីលីដាអរគុណបងសង្ហាខ្ញុំសន្យាថាខ្ញុំនឹងឈប់ដើរលួចរបស់គេនឹងឈប់និយាយដើមគេទៀតហើយ ល្អណាស់អាតាវបើឯងដឹងខ្លួនខុសឯងមកជួយការងារក្នុងមន្ទីរពេទ្យយើងទៅដើម្បីសងកំហុសដែលឯងបានធ្វើកន្លងមក បាទបងខ្ញុំនឹងធ្វើគ្រប់យ៉ាងឲ្យតែបងប្អូនសប្បាយចិត្តជីវិតមើលឃើញឡើងវិញនេះពិតជាមានតម្លៃសម្រាប់ខ្ញុំណាការផ្ដល់ឱកាសឲ្យមនុស្សកែខ្លួនគឺជាអំពើបុណ្យដ៏ធំធេងដែលធ្វើឲ្យសង្គមមានសន្តិភាពលីដាឈរនៅមុខអ្នកភូមិទាំងអស់រួចផ្ដល់ដំបូន្មានខ្លីៗដែលចេញពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់នាង បងប្អូនអើយកុំឲ្យសម្រស់ឬទ្រព្យសម្បត្តិបិទបាំងភ្នែកយើងហើយទៅមើលងាយអ្នកដទៃអីសម្រស់ពិតគឺស្ថិតនៅត្រង់ចិត្តមេត្តានិងការចែករំលែកប៉ុណ្ណោះហូយអ្នកនាងលីដាឥឡូវពិតជាទេពអប្សរមែនតែនហើយពួកយើងទាំងអស់គ្នាស្រឡាញ់អ្នកនាងនិងបងសង្ហាខ្លាំងណាស់សូមឲ្យអ្នកទាំងពីរមានសុភមង្គលជារៀងរហូត ត្រូវហើយកុំភ្លេចឆ្លោះកញ្ចក់មើលចិត្តខ្លួនឯងផងណាបងប្អូនបើចិត្តខ្មៅកញ្ចក់នឹងប្រាប់ការពិតមិនខានឡើយដូចជាខ្ញុំអញ្ចឹង អរគុណទាំងអស់គ្នាដែលផ្ដល់ឱកាសឲ្យខ្ញុំកែខ្លួនចាប់ពីថ្ងៃនេះទៅពួកយើងជាបងប្អូនតែមួយជួយគ្នាក្នុងគ្រាអាសន្នរួមសុខរួមទុក្ខជាមួយគ្នាណា តោះបងប្អូនយើងទៅចូលរួមពិធីជប់លៀងអបអរសាទរទាំងអស់គ្នាសេចក្តីសុខជារបស់យើងគ្រប់គ្នារឿងរ៉ាវរបស់កញ្ចក់ឆ្លោះចិត្តនិងស្រីស្អាតចិត្តខ្មៅបានដាស់តឿនយើងថាសម្រស់ដែលគ្មានគុណធម៌គឺដូចជាផ្កាដែលមានពណ៌តែគ្មានក្លិនមិនយូរប៉ុន្មាន
វានឹងស្វិតស្រពោនបាត់ទៅវិញតែចិត្តដែលស្អាតស្អំនឹងធ្វើឲ្យយើងស្អាតជារៀងរហូតចប់ដោយបរិបូរណ៍សូមអរគុណអន្ទាក់នៃការបង់រំលោះអូហូស្អាតខ្លាំងណាស់លោកអើយកាមេរ៉ាក៏ច្បាស់រូបរាងក៏លយបើបានកាន់ទៅថតរូបបង្ហោះ Facebook ច្បាស់ជាមានគេ like ច្រើនណាស់តែតម្លៃវាដល់ទៅ$1200ឯណោះខ្ញុំទៅមិនដោះបំណុលអស់សល់លុយក្នុងដៃទៅ$200ហ្នឹងតើឲ្យទិញយ៉ាងម៉េចទៅយ៉ាងម៉េចហើយអាថ្នោតឃើញឈរហូរទឹកមាត់មុខហាងទូរស័ព្ទតែចង់បង្កើតបំណុលថ្មីទៀតហើយមែនទេអូពូបញ្ញាមិនមែនបំណុលអីធំដុំទេពូខ្ញុំឃើញគេដាក់ស្លាកថាបង់រំលោះ 0% ការប្រាក់ហើយបង់ត្រឹមតែ$1ក្នុងមួយថ្ងៃប៉ុណ្ណោះ$1ក្នុងមួយថ្ងៃស្ដាប់ទៅដូចជាជាតិណាស់មែនទេតែតើក្មួយដឹងអត់ថាឥតគិតថ្លៃវាមិនដែលជារឿងពិតនៅក្នុងពិភពចំនួនទេតែគេសរសេរអក្សរធំតើពូថា 0% ការប្រាក់បើខ្ញុំបង់រាល់ខែត្រឹមតែ$30-40វាមិនដែលប៉ះពាល់ជីវភាពខ្ញុំទេនឹងហើយជាអន្ទាក់ដែលគេរៀបចំទុកសម្រាប់មនុស្សដែលគិតតែរឿងចំណាយប្រចាំខែតែមិនគិតពីតម្លៃសរុបហើយចុះខុសគ្នាយ៉ាងម៉េចទៅពូបើគេឲ្យយើងយករបស់មកប្រើមុនហើយបង់លុយតាមក្រោយដោយគ្មានការប្រាក់វាមិនមែនជាការចំណេញទេអីពូតោះចូលមកក្នុងមកពូនឹងបង្ហាញក្មួយពីល្បែងលេខដែលគេលាក់បាំងក្មួយឯងបាទពូបើពូថាមានអន្ទាក់ខ្ញុំត្រូវតែដឹងឲ្យច្បាស់សិនព្រោះខ្ញុំមិនចង់ធ្លាក់ចូលក្នុងដៅម្ដងទៀតទេការពិនិត្យមើលថ្លៃសេវាលាក់មុខ hidden fees ក្មួយមើលអក្សរតូចនៅខាងក្រោមនេះថ្លៃសេវារដ្ឋបាល$50និងថ្លៃធានារ៉ាប់រងឥណទាន$3ក្នុងមួយខែហាហើយចុះមិនក៏គេមិនដាក់អក្សរធំដូចជាពាក្យ 0% ផងពូនេះបើគិតទៅចិត្តអស់$100បន្ថែមបាត់ទៅហើយនឹងហើយគេប្រើពាក្យ 0% ដើម្បីទាក់ទាញចិត្តក្មួយតែគេយកចំណេញតាមរយៈថ្លៃសេវាផ្សេងដែលក្មួយមើលមិនឃើញអញ្ចឹងបានន័យថាបើខ្ញុំទិញលុយសុទ្ធ$1200គឺចប់តែបើបង់រំលោះខ្ញុំអាចនឹងត្រូវអស់ដល់ទៅ$1350ត្រឹមត្រូវហើយក្មួយត្រូវជាប់ជំពាក់គេរហូតដល់ទៅ36ខែឬ3ឆ្នាំឯណោះដើម្បីតែបានទូរស័ព្ទមួយ3ឆ្នាំដល់ពេលហ្នឹងទូរស័ព្ទហ្នឹងប្រហែលជាចាស់សេរីឬក៏ដើរលេងរួចបាត់ទៅហើយតែខ្ញុំនៅតែត្រូវបង់លុយឲ្យគេរាល់ខែទៀតនឹងហើយជាទេសកលហិរញ្ញវត្ថុនោះក្មួយកំពុងតែបញ្ចាំកម្លាំងពលកម្មនាពេលអនាគតរបស់ក្មួយដើម្បីតែរបស់ដែលចុះថ្លៃរាល់ថ្ងៃស្ដាប់ពូនិយាយទៅខ្ញុំមានអារម្មណ៍ថាដូចជាកំពុងតែយកច្រវាក់មកដាក់លើកខ្លួនឯងវិញអញ្ចឹងរបស់ប្រើប្រាស់ដែលចុះថ្លៃ depreciating asset មិនគួរប្រើវិធីបង់រំលោះយូរឆ្នាំអញ្ចឹងទេបើមិនចាំបាច់បំផុតនោះពិតមែនហើយពូខ្ញុំស្ទើរតែចាញ់បោកពាក្យថាត្រឹមតែ$1ក្នុងមួយថ្ងៃនឹងបាត់ទៅហើយមនុស្សសម័យនេះចង់បានអ្វីគ្រប់យ៉ាងភ្លាមគេមិនចង់រងចាំសំលុយឲ្យគ្រប់ដើម្បីទិញទេបាទពូព្រោះបានសំលុយដល់ទៅ$120ប្រហែលជាត្រូវចំណាយពេល1ឆ្នាំឯណោះខ្ញុំខ្លាចមិនទាន់សម័យនឹងគេណាពូការមិនចង់រងចាំគឺជាសត្រូវនៃភាពមានបានកាលណាក្មួយទិញរបស់តាមរយៈការបង់រំលោះក្មួយកំពុងតែស៊ីចំណេញខ្លួនឯងនាពេលអនាគតរួចចប់បើខ្ញុំចាំបាច់ត្រូវប្រើវាដើម្បីធ្វើការងារតើខ្ញុំគួរធ្វើយ៉ាងម៉េចទៅពូបើគ្មានលុយសុទ្ធនោះបើវាជាឧបករណ៍រកចំណូល investment វាជារឿងផ្សេងតែបើវាគ្រាន់តែជារបស់បង្អួតក្មួយកំពុងតែធ្វើបាបខ្លួនឯងហើយមែនពូតាមពិតទូរស័ព្ទចាស់ខ្ញុំនៅប្រើបានតើគ្រាន់តែវាចង់ចាស់សេរីបន្តិចនឹងថតរូបមិនសូវលុយដូចជាគេសាកគិតទៅមើល
បើក្មួយទ្រាំប្រាដដែលនឹងមួយឆ្នាំទៀតហើយសំលុយដែលត្រូវបង់មលោះនឹងទុកតើនឹងមានរឿងអ្វីកើតឡើងមួយឆ្នាំក្រោយខ្ញុំនឹងមានលុយសុទ្ធ$1200នៅក្នុងដៃហើយដល់ពេលហ្នឹងទូរស័ព្ទស៊េរីនេះច្បាស់ជាចុះថ្លៃសល់តែ$800ទេឃើញទេក្មួយសំបាន$400ដោយគ្រាន់តែចេះរងចាំនេះហើយជាចំណេញពិតប្រាកដអូហូចំណេះដឹងនេះអស្ចារ្យណាស់ពូការអត់ធ្មត់គឺជាការរកប្រាក់ចំណេញដោយមិនចាំបាច់ធ្វើការបញ្ហាមិនមែននៅត្រង់ទូរស័ព្ទមួយគ្រឿងទេគឺវានឹងមានរបស់បន្ទាប់ជានិច្ចមែនពូឲ្យតែបងរំលោះបានមួយគឺយើងចង់បានរបស់ផ្សេងទៀតព្រោះគិតថាបងមួយខែតែមិនតិចបន្តួចសោះរំលោះទូរស័ព្ទ$40ម៉ូតូ$70ទូទឹកកក$20បូកចុះបូកឡើងគឺស្មើនឹងប្រាក់ខែក្មួយទាំងមូលបាត់ទៅហើយពិតមែនហើយពូដល់ពេលហ្នឹងរកបានមកប្រមាណគឺកាត់ផ្ទេរឲ្យក្រុមហ៊ុនរំលោះអស់មិនខុសពីធ្វើការឲ្យគេហ្វ្រីទេគេហៅថាអន្ទាក់សន្ទូចគេឲ្យក្មួយស៊ីនុយបន្តិចតែគេធ្ពក់មាត់ក្មួយជាប់រាប់ឆ្នាំលែងឲ្យក្មួយមានសេរីភាពទៅណាបានហើយខ្ញុំធ្លាប់ឃើញមិត្តភក្តិខ្ញុំម្នាក់បងរំលោះជុំទឹះរហូតដល់ថ្នាក់គ្មានលុយទិញបាយត្រូវដេកស៊ីមីកញ្ចប់តែប្រើ iPhone ស៊េរីចុងក្រោយតើជីវិតបែបហ្នឹងវាមានសេចក្តីសុខទេសម្ភារៈនិយមខាងក្រៅតែខាងក្នុងពោពេញដោយភាពភ័យខ្លាចហើយនឹងខ្វះខាតអត់ទេពូខ្ញុំមិនចង់រស់នៅបែបហ្នឹងទៀតទេខ្ញុំចង់រស់នៅដែលមានមោទនភាពលើលុយដែលខ្ញុំមានពិតប្រាកដចងចាំទុកណាថ្នោតបើក្មួយទិញរបស់ដែលក្មួយមិនត្រូវការមិនយូរទេក្មួយនឹងត្រូវលក់របស់ដែលក្មួយត្រូវការដើម្បីលុយឃ្លាននេះល្អណាស់ពូខ្ញុំនឹងចងចាំទុកជាមេរៀនប្រចាំជីវិតតែម្ដងពូចុះបើខ្ញុំចង់បានរបស់នឹងមែនទែនតើពូមានវិធីសន្សំបែបណាដែលមិនធ្វើឲ្យខ្ញុំមានអារម្មណ៍ថាពិបាកពេកទេប្រើវិធីសន្សំដាច់ដោយឡែកក្មួយបែងចែកលុយសន្សំជារៀងរាល់ខែសម្រាប់គោលដៅជាក់លាក់ឧទាហរណ៍ថាតម្លៃទូរស័ព្ទ$1200បើខ្ញុំសន្សំមួយខែ$100រយៈពេល12ខែខ្ញុំនឹងបានវាដោយមោទនភាពត្រឹមត្រូវហើយក្នុងអំឡុងពេល12ខែហ្នឹងបើក្មួយប្តូរចិត្តលេងចង់បានទូរស័ព្ទក្មួយនឹងមានលុយសុទ្ធ$1200ដើម្បីយកទៅវិនិយោគអូមែនតាបើបងមលោះក៏ប្តូរចិត្តលេងបានហើយតែបើក្នុងអំឡុងពេលសន្សំខ្ញុំអាចប្តូរចិត្តបានគ្រប់ពេលនេះហើយដែលជាអំណាចនៃលុយសុទ្ធក្មួយគឺជាម្ចាស់លើលុយនិងម្ចាស់លើការសម្រេចចិត្តរបស់ខ្លួនឯងហើយពេលដែលខ្ញុំកាន់លុយសុទ្ធទៅទិញខ្ញុំអាចតថ្លៃគេបានទៀតមែនទេពូពិតមែនហើយអ្នកលក់ចូលចិត្តលុយសុទ្ធណាស់ក្មួយអាចនឹងបានការបញ្ចុះតម្លៃនិងកាដូថែមច្រើនជាងអ្នកបងរំលោះទៅទៀតអូតែប៉ុណ្ណេះខ្ញុំយល់ហើយពូការសន្សំលុយដើម្បីទិញគឺចំណេញទាំងតម្លៃចំណេញទាំងផ្លូវចិត្តនិងចំណេញទាំងសេរីភាពល្អណាស់ចាប់ផ្ដើមសន្សំពីថ្ងៃនេះទៅថ្ងៃក្រោយក្មួយនឹងអរគុណខ្លួនឯងដែលមិនបានទាញបាន់បង់រំលោះមកប្រើពូចុះបើខ្ញុំប្រើប័ណ្ណឥណទាន Credit Card វិញធនាគារឲ្យខ្ញុំចាយមុន30ទៅ40ថ្ងៃដោយមិនគិតការប្រាក់ផងហ្នឹងវាជាឧទាហរណ៍ដ៏ល្អបើក្មួយមានវិន័យដៃថែបតែសម្រាប់មនុស្សទូទៅវាកំពុងតែជំរុញឲ្យក្មួយចាយលុយដែលក្មួយមិនទាន់រកបានមែនពូពេលដកកាតមួយឆូតខ្ញុំមានអារម្មណ៍ថាដូចជាមិនមែនចាយលុយខ្លួនឯងអញ្ចឹងគឺស្រួលដៃណានឹងហើយជាចិត្តទៅសោះការចាយលុយសុទ្ធធ្វើឲ្យក្មួយឈឺចាប់នៅពេលដែលឃើញលុយចេញពីហោប៉ៅតែការឆូតកាតវាធ្វើឲ្យក្មួយស្ពឹកអណ្ដែតអណ្ដូងចុះបើដល់ខែខ្ញុំបង់តែចំនួនអបបរមា minimum payment ដែលគេតម្រូវឲ្យបង់បន្តិចបន្តួចសោះនោះតើបានអត់ពូកុំឲ្យសោះអាថ្នោត
បើក្មួយបងតែចំនួនអបបរមានោះការប្រាក់18%ទៅ20%ក្នុងមួយឆ្នាំនឹងចាប់ផ្ដើមស៊ីសាច់ក្មួយភ្លាមហា20%ច្រើនជាងការប្រាក់កម្ចីធម្មតា7-2ដងឯណោះពូត្រឹមត្រូវបើក្មួយបងមិនអស់រាល់ខែទេក្មួយនឹងជាប់គុកបំណុលកាតនេះមួយជីវិតព្រោះការប្រាក់វាបូកលើដើមមិនឈប់មិនឈរទេអូយស្ដាប់ទៅគួរឲ្យខ្លាចណាស់ពូអញ្ចឹងកាតនេះវាអាចជាអាវុធមុខពីរមែនទេពូមែនហើយបើក្មួយមិនអាចគ្រប់គ្រងចិត្តចង់បានរបស់ក្មួយទេកុំប្រើវាអីប្រសើរជាងពូចុះរឿងឡានវិញណោះមិត្តភ័ក្ដិខ្ញុំម្នាក់សុទ្ធតែបងមលោះឡានជិះបង្អួតស្រីអស់ហើយខ្ញុំនៅតែជិះម៉ូតូកាចាស់ឡានគឺជាទ្រព្យដែលចុះថ្លៃលឿនបំផុតគ្រាន់តែបើកចេញពីហាងភ្លាមតម្លៃវាធ្លាក់ចុះ10%ទៅ20%បាត់ទៅហើយតែបើខ្ញុំបង់មលោះមួយខែ$300ទៅ$400ខ្ញុំនឹងមានឡានជិះលយឆាយបាត់ទៅហើយពូអើយកុំភ្លេចគិតថ្លៃសង់ថ្លៃប្ដូរប្រេងម៉ាស៊ីនថ្លៃឈៀកថ្លៃធានារ៉ាប់រងនិងថ្លៃជួសជុលផងអូងាប់ហើយគិតទៅក្នុងមួយខែអាចជិតអស់$600ឯណោះស្មើនឹងចំណូលពាក់កណ្ដាលរបស់ខ្ញុំបាត់តើក្មួយចង់បានឡានដើម្បីបម្រើក្មួយឬក៏ចង់ឲ្យខ្លួនឯងទៅបម្រើឡានវិញបម្រើឡានយ៉ាងម៉េចទៅពូឡានជាអ្នកដឹកខ្ញុំទៅណាមកណាតើក្មួយត្រូវខំធ្វើការស្ទើរងាប់មិនហ៊ានឈឺមិនហ៊ានសម្រាកដើម្បីទៅរកលុយមកបង់រំលោះនិងចាក់សង់ឲ្យវានឹងឯងត្រូវទៀតមែននឹងពូបើអញ្ចឹងខ្ញុំសុកចិត្តជិះម៉ូតូសិនចុះចាំមានលុយសុទ្ធគ្រាន់បើចាំទិញឡានដែលសមនឹងសមត្ថភាពខ្លួនឯងការសម្រេចចិត្តបែបនេះនឹងជួយឲ្យក្មួយសល់លុយរាប់$10,000នៅក្នុងរយៈពេលវែងពូចុះផ្ទះវិញហ៎គេថាផ្ទះជាទ្រព្យឡើងថ្លៃទិញម្លោះទុកមិនខាតទេមែនទេពូផ្ទះជាទ្រព្យពិតមែនហើយតែបើក្មួយបង់ម្លោះដែលលើសពី30%នៃចំណូលប្រចាំខែវានឹងក្លាយជាគុកចុះបើគេឲ្យបង់ម្លោះរហូតដល់20ឆ្នាំតើវាយូរពេកទេពូ20ឆ្នាំក្មួយដឹងអត់ថាការប្រាក់សរុបដែលក្មួយបង់ឲ្យធនាគារអាចទិញបានផ្ទះមួយទៀតឯណោះបង់លុយទិញផ្ទះមួយតែអស់លុយស្មើនឹងទិញផ្ទះពីរច្រើនម្លេះពូនឹងហើយជាអំណាចនៃការប្រាក់បើក្មួយមិនមានលុយតម្កល់មុន down payment ឲ្យច្រើនទេក្មួយនឹងខាតបង់ធ្ងន់ណាស់អញ្ចឹងបានន័យថាមុននឹងទិញផ្ទះរំលោះខ្ញុំគួរតែមានលុយយ៉ាងហោច30%នៃតម្លៃផ្ទះសិនមែនទេពូត្រឹមត្រូវដើម្បីកាត់បន្ថយដើមនឹងការប្រាក់ហើយកុំបង់លើសពី20ឆ្នាំឲ្យសោះបើអាចធ្វើបានយល់ហើយពូផ្ទះគួរតែជាកន្លែងផ្ដល់សេចក្តីសុខមិនមែនជាកន្លែងដែលធ្វើឲ្យយើងដេកភ័យរឿងដាច់លុយបង់រាល់ខែទេឆ្លាតណាស់ទិញផ្ទះដែលក្មួយអាចបង់រួចមិនមែនទិញផ្ទះដែលក្មួយសម័យចង់បានតែលើសសមត្ថភាពនោះទេពូចុះបើបង់ម្លោះបានពាក់កណ្ដាលទីហើយស្រាប់តែយើងគ្មានលុយបង់បន្តតើមានរឿងអីកើតឡើងទៅពូសោកនាដកម្មនឹងកើតឡើងព្រោះធនាគារឬក្រុមហ៊ុននឹងដកហូតទ្រព្យនោះត្រឡប់ទៅវិញភ្លាមហើយចុះលុយដែលខ្ញុំខំកក់និងខំបង់រាប់ឆ្នាំមកនោះតើគេសងយើងវិញខ្លះអត់ពូភាគច្រើនគឺអត់ទេក្មួយនឹងបាត់បង់ទាំងទ្រព្យបាត់បង់ទាំងលុយដែលខំបង់ហើយថែមទាំងខូចឈ្មោះក្នុងបញ្ជីខ្មៅទៀតពុទ្ធោអើយស៊ីមបាល់រាប់ឆ្នាំបង់ឲ្យគេចិត្តផុតទៅហើយស្រាប់តែបាត់បង់អ្វីគ្រប់យ៉ាងក្នុងមួយពព្រិចភ្នែកនឹងហើយជាហានិភ័យនៃការបង់រំលោះនោះវាដូចជាក្មួយកំពុងជួលរបស់គេប្រើប្រាស់ក្នុងតម្លៃថ្លៃអញ្ចឹងដរាបណាក្មួយបង់មិនទាន់ដាច់ឥឡូវខ្ញុំទៅយល់ថាហេតុអីបានជាពូបញ្ញា
តែងតែដាស់តឿនឲ្យខ្ញុំប្រុងប្រយ័ត្នរឿងបងរំលោះម្លេះមុននឹងចុះហត្ថលេខាបងរំលោះអីមួយត្រូវសួរខ្លួនឯងថាបើខែក្រោយខ្ញុំបាត់បង់ការងារតើខ្ញុំមានលុយបង់គេបាន6ខែទៀតឬក៏អត់បើអត់ទេមិនគួរទិញជាដាច់ខាតមែនទេពូត្រឹមត្រូវបំផុតសុវត្ថិភាពត្រូវតែមកមុនភាពលយឆាយជានិញពូចុះបើរំលោះសុទ្ធតែមិនល្អតើពិភពលោកនេះមាននរណាហ៊ានខ្ចីលុយមករកស៊ីទៀតក្មួយត្រូវស្គាល់ពីបំណុលល្អគឺជាបំណុលដែលយកមកហើយបង្កើតចំណូលឲ្យក្មួយច្រើនជាងការប្រាក់ដែលក្មួយបង់ឧទាហរណ៍យ៉ាងម៉េចទៅពូដូចជាខ្ចីលុយទៅទិញឡានដឹកទំនិញដើម្បីរកស៊ីមែនទេត្រូវហើយបើឡាននឹងរកចំណូលឲ្យក្មួយ$1000ក្នុងមួយខែហើយក្មួយបង់រំលោះទៅ$300នោះវាជាបំណុលល្អចុះបំណុលអាក្រក់វិញនោះពូគឺដូចជាការបង់រំលោះទូរស័ព្ទដែលខ្ញុំចង់បានកាលពីដើមរឿងមែនទេមែនហើយព្រោះវាដកលុយចេញពីហៅប៉ៅក្មួយរាល់ខែតែវាមិនបានរកលុយឲ្យក្មួយវិញសូម្បីតែ1រៀលឥឡូវខ្ញុំបែងចែកដាច់ហើយបំណុលល្អដាក់លុយចូលហៅប៉ៅបំណុលអាក្រក់ដកលុយចេញពីហៅប៉ៅការយល់ដឹងនេះនឹងធ្វើឲ្យក្មួយក្លាយជាអ្នកមាននៅថ្ងៃអនាគតអញ្ចឹងពីថ្ងៃនេះទៅខ្ញុំនឹងប្រមូលតែបំណុលល្អហើយបោះចោលបំណុលអាក្រក់ឲ្យអស់ល្អណាស់អាថ្នោតក្មួយចាប់ផ្ដើមមានភ្នែកសេដ្ឋវិទូហើយ អូយពិបាកទប់ចិត្តណាស់ពូរបស់នឹងវាស្អាតពេកខ្ញុំចង់បានវាភ្លាមតែម្ដងប្រើច្បាប់24ម៉ោងដែលពូធ្លាប់ប្រាប់មើលទៅបើស្អែកក្មួយនៅតែចង់បានវាខ្លាំងចាំគិតម្ដងទៀតតែបើគេលក់ដាច់អស់គិតមិនទៅពូគេថាមានសល់តែ2គ្រឿងចុងក្រោយទេនឹងជាល្បិចរបស់អ្នកលក់ទេគេបង្កើតភាពអាសន្នដើម្បីឲ្យក្មួយបាត់បង់ម្ចាស់ការលើការសម្រេចចិត្តបាទពូអញ្ចឹងខ្ញុំដាក់ទូរស័ព្ទចុះសិនហើយទៅដេកមួយសបកសិនចុះស្អែកឡើងក្មួយនឹងភ្ញាក់ផ្អើលដែលឃើញថាក្មួយលែងចង់បានវាខ្លាំងដោយកាលពីយប់មិញទៀតហើយមែនពូពេលខ្លាំងចិត្តយើងវាគ្រាន់តែឆេវឆាវមួយផ្លេតតាមពាណិជ្ជកម្មគេសោះការឈ្នះចិត្តខ្លួនឯងគឺជាជោគជ័យដ៏ធំបំផុតនៅក្នុងរឿងហិរញ្ញវត្ថុខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាខ្ញុំជាម្ចាស់លើលុយរបស់ខ្ញុំមែនទែនហើយមិនមែនឲ្យលុយដឹកចំោះខ្ញុំទៀតបានទេល្អណាស់នេះហើយជាចំណុចចាប់ផ្ដើមនៃសេរីភាពពូជឿអត់ថាតាំងពីខ្ញុំឈប់បង់រំលោះផ្ដេសផ្ដាស់មកខ្ញុំដេកលក់ស្រួលជាងមុនឆ្ងាយណាស់ព្រោះក្មួយលែងជំពាក់កម្លាំងពលកម្មរបស់ក្មួយឲ្យអ្នកដទៃរាល់ពេលដែលក្មួយរកបានវាគឺជារបស់ក្មួយពិតប្រាកដពីមុនមកខ្ញុំស្មានតែការមានរបស់លយជិះបង្អួតគេជាសេចក្តីសុខតែតាមការពិតជាកុកឥតចិញ្ចាំងសោះសេចក្តីសុខពិតប្រាកដគឺការមានសន្តិភាពនៅក្នុងចិត្តនិងមិនបារម្ភរឿងជំពាក់គេមែនតាពូទោះខ្ញុំជិះម៉ូតូតែម៉ូតូនេះជារបស់ខ្ញុំ 100% មិនមែនជារបស់ក្រុមហ៊ុនបង់រំលោះទេត្រូវហើយមនុស្សដែលជិះឡានទំនើបតែបង់រំលោះវ៉ាន់កគេប្រហែលជាលួចចំណែនក្មួយដែលដើរលេងសប្បាយចិត្តបែបនេះផងក៏មិនដឹងហើយខ្ញុំលែងខ្វល់ពីខ្សែភ្នែកអ្នកដទៃហើយពូសំខាន់គឺកាបូបលុយខ្ញុំមានសុវត្ថិភាពការមិនប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃគឺជាគន្លឹះនៃសុភមង្គលក្នុងសម័យឥឡូវនេះបានខ្ញុំនឹងរស់នៅតាមលទ្ធភាពដែលខ្ញុំមាននិងសន្សំដើម្បីអនាគតវិញពូមានមោទនភាពលើក្មួយខ្លាំងណាស់អាថ្នោតពូ
ឥឡូវនេះខ្ញុំដឹងពីរបៀបសន្សំនិងការពារខ្លួនពីអន្ទាក់បងរំលោះហើយតែចុះរឿងអនាគតវិញឆ្ងាយវិញនោះពូក្មួយចង់និយាយពីការរៀបចំទុកដាក់លុយកាក់សម្រាប់គ្រួសារនិងកូនចៅមែនទេបាទពូខ្ញុំឃើញបងប្អូនយើងច្រើនណាស់ខំរកមួយជីវិតតែដល់ពេលមានរឿងអីកើតឡើងស្រាប់តែលេងអស់គ្មានសល់ដល់កូនចៅសោះនោះហើយដែលជាបញ្ហាការរកលុយបានជាចំណែកមួយតែការការពារលុយឲ្យនៅគង់វង្សវាជាចំណែកសំខាន់ជាងអញ្ចឹងតើយើងគួរធ្វើយ៉ាងម៉េចទៅពូតើត្រូវសន្សំទុកក្នុងធនាគារឬទិញមាសទុកឲ្យកូនវាមានវិធីច្រើនជាងនឹងដូចជាការប្រើធានារ៉ាប់រងនិងការបង្កើតទ្រព្យអកម្មជាដើមស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍ណាស់ខ្ញុំចង់រៀនរឿងនឹងនៅភាគក្រោយដើម្បីត្រៀមខ្លួនជាមេគ្រួសារដ៏ល្អម្នាក់ល្អណាស់ចំណេះដឹងហិរញ្ញវត្ថុមិនមែនសម្រាប់តែយើងម្នាក់ឯងទេតែសម្រាប់មនុស្សដែលយើងស្រឡាញ់ផងដែរបាទខ្ញុំនឹងនាំមិត្តភ័ក្តិខ្ញុំមកស្ដាប់ពូបញ្ញាបញ្យលនៅភាគក្រោយឲ្យបានច្រើនមានទៅស្អីបើអញ្ចឹងជួបគ្នានៅភាគទី4ទៀតណាអាត្នោតមុននឹងបញ្ចប់ភាគនេះខ្ញុំសូមរំលឹកបងប្អូនពីមេរៀនដែលពូបញ្ញាបានបង្រៀនខ្ញុំ1កុំចាញ់បោកពាក្យ0%ការប្រាក់ត្រូវពិនិត្យមើលថ្លៃសេវាលាក់មុខឲ្យច្បាស់2បើរបស់នោះមិនមែនជាឧបករណ៍រកចំណូលទេកុំបង់រំលោះអីប្រសើរជាង3ប្រើច្បាប់រងចាំ24ម៉ោងមុននឹងសម្រេចចិត្តទិញតាមអារម្មណ៍4បែងចែកឲ្យដាច់រវាងបំណុលល្អបង្កើនចំណូលនិងបំណុលអាក្រក់ដកចំណូល5សន្សំលុយសុទ្ធដើម្បីទិញគឺចំណេញជាងបង់រំលោះជានិញការរស់នៅដោយគ្មានបំណុលគឺជាសេរីភាពដ៏អស្ចារ្យបំផុតកុំឲ្យសម្ភារៈនិយមមកដឹកច្រមុះបងប្អូនឲ្យសោះសង្ឃឹមថាបងប្អូននឹងមិនធ្លាក់ក្នុងអន្ទាក់បង់រំលោះដោយដែលខ្ញុំស្ទើរតែធ្លាក់នោះឡើយរស់នៅដោយមានបញ្ញាជីវិតនឹងមានសេចក្តីសុខអរគុណបងប្អូនសម្រាប់ការតាមដានភាគទី3នេះតាំងពីដើមដល់ចប់បើបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍កុំភ្លេចចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់ផងជួយចុច Subscribe Channel ចំណេះដឹងនៃការរស់នៅសម័យឥឡូវម្នាក់មួយផងណាហើយកុំភ្លេចរងចាំតាមដានភាគទី4ដែលនឹងនិយាយអំពីសិល្បៈនៃការទុកលុយឲ្យកូនតើបងប្អូនធ្លាប់មានបទពិសោធន៍បង់រំលោះអ្វីខ្លះកុំភ្លេចខមមិនប្រាប់ពួកយើងផងពួកយើងនឹងព្យាយាមឆ្លើយរាល់ចម្លើយរបស់បងប្អូនជួបគ្នានៅភាគក្រោយទៀតសូមអរគុណនិងសូមជម្រាបលាសូមឲ្យកាបូបលុយរបស់បងប្អូនរឹងមាំជានិញក្លិនទឹកអប់ស្រីៗជាប់ពេញខ្លួនបងបែបហ្នឹងកុំប្រាប់អូនថាបងទៅខារ៉ាអូខេហើយជួលស្រីៗមកអង្គុយក្បែរទៀតណាបើបងទៅមែនតើវាមានអីធំដុំទៅមនុស្សប្រុសណាក៏គេទៅដែរវាជារឿងធម្មតាតាអូនកុំធ្វើដូចជារឿងប្លែកពេកបងថាជារឿងធម្មតាមែនទេបងក្បត់ចិត្តអូនបងយកលុយទៅចាយឲ្យស្រីផ្សេងខណៈដែលអូននៅផ្ទះចាំបាយបងទាំងក្តីបារម្ភបងហៅថារឿងនឹងជារឿងធម្មតាទៀតមែនទេរឿងប្រុសណាមិនខូចវិសាលនិងបុប្ផាគឺជាប្តីប្រពន្ធដែលទៅតែរៀបការបាន1ឆ្នាំប៉ុន្តែទស្សនៈនៃការរស់នៅរបស់ពួកគេហាក់មានភាពខុសគ្នាស្រឡះបុប្ផាហេតុអីបានជាអូនចង់ទៅដាក់ពាក្យធ្វើការធំដុំបែបហ្នឹងក្រែងបងប្រាប់ហើយតើមែនទេថាអូនវាមិនស័ក្តិសមនឹងការងារនឹងទេបងនិយាយបែបហ្នឹងមិនកើតបងដឹងទេថាអូនខំរៀនជំនាញនេះមកច្រើនឆ្នាំហើយអូនចង់មានអាជីពផ្ទាល់ខ្លួនដើម្បីជួយគ្រួសារយើង
អូនកុំចង់ធ្វើខ្លាំងពេកអីការងារក្រៅផ្ទះទុកឲ្យបងជាអ្នករ៉ាប់រងទៅអូនគ្រាន់តែនៅផ្ទះមើលថែបងនិងធ្វើម្ហូបឲ្យបានល្អទៅគឺគ្រប់គ្រាន់ហើយ បងចាត់ទុកអូនត្រឹមតែជាមនុស្សស្រីជាងក្រានមែនទេអូនក៏មានក្តីសម័យហើយអូនក៏ចង់បញ្ចេញសមត្ថភាពឲ្យគេបានឃើញដែរ ក្តីសម័យអីទៅអូនអើយជាស្រីរៀនបានខ្ពស់ប៉ុណ្ណាក៏គង់តែមកកាន់វែកកាន់ឆ្នាំងដដែលនឹងកុំចង់ហក់លោតខ្ពស់ពេក បងនិយាយមកនេះគឺមើលងាយសមត្ថភាពអូនខ្លាំងណាស់បងមិនដែលលើកទឹកចិត្តអូនសំបីតែមួយម៉ាត់មានតែជន់ពលិចអូនទៅវិញទេ បងមិនមែនជន់បលិចទេតែបងនិយាយការពិតឲ្យអូនទៅធ្វើការងារធំដុំបែបហ្នឹងនាំទៅឲ្យគេសើចចំអកឲ្យបងថាចិញ្ចឹមប្រពន្ធមិនរស់ បងគិតតែពីកិត្តិយសផ្ទាល់ខ្លួនបងតែបងមិនដែលខ្វល់ពីភាពជោគជ័យរបស់អូនឡើយបងពិតជាអាត្មានិយមណាស់ អូនឈប់និយាយទៅបងសម្រេចចិត្តហើយអូនត្រូវតែនៅផ្ទះបងមិនឲ្យអូនទៅធ្វើការងារស្អីហ្នឹងដាច់ខាត បើបងនៅតែបិទសិតអូនបែបនេះទៀតអូនពិតជាពិបាកនឹងបន្តរស់នៅជាមួយបងណាបងវិសាល ការមើលងាយសមត្ថភាពប្រពន្ធបានคล้ายជាដើមហេតុនៃភាពរកម្មរកុសក្នុងគ្រួសារវិសាលងាកមកមើលតារានិងសុភ័ក្រវិញពួកគេរស់នៅដោយមានការផ្ដល់តម្លៃនិងជំរុញក្តីស្រមៃឲ្យគ្នាទៅវិញទៅមកយ៉ាងកក់ក្ដៅសុភ័ក្រអូនសម្លាញ់បងបានរៀបចំឯកសារខ្លះៗសម្រាប់ឲ្យអូនត្រៀមទៅសម្ភាសការងារនៅថ្ងៃស្អែកនេះហើយណា បងតារាបងខំធ្វើការងាររបស់បងផងនៅឆ្លៀតមកជួយរៀបចំឯកសារឲ្យអូនទៀតអូនពិតជាអរគុណបងខ្លាំងណាស់ មិនអីទេអូនភាពជោគជ័យរបស់អូនក៏ជាក្តីសុខរបស់បងដែរបងចង់ឃើញអូនក្លាយជាស្ត្រីម្នាក់ដែលរឹងមាំនិងមានមោទនភាពលើខ្លួនឯង បងមិនដែលគិតថាអូនទៅធ្វើការងារខាងក្រៅនាំឲ្យខូចកិត្តិយសបងដែលជាប្តីទេមែនទេ មិននឹងអាចទៅរួចអូនប្តីដែលល្អត្រូវតែមានមោទនភាពពេលឃើញប្រពន្ធខ្លួនឯងពូកែមិនមែនទៅជន់បលិចសមត្ថភាពប្រពន្ធនោះទេ អូយបងល្អចំពោះអូនណាស់បើទោះបីជាអ្នកចិត្តខាងខ្លះគេនិយាយថាបងជាប្តីខ្លាចប្រពន្ធក៏បងមិនដែលខាងគេដែរ ចង់គេថាម៉េចក៏ថាទៅសំខាន់គឺអូននិងបងយល់ចិត្តគ្នាហើយពួកយើងជួយជ្រោមជ្រែងគ្នាឲ្យរីកចម្រើនទៅមុខ អូនសន្យាថាអូននឹងខំប្រឹងប្រែងធ្វើការងារនេះឲ្យបានល្អបំផុតដើម្បីកុំឲ្យបងខកបំណងដែលបានទុកចិត្តអូន បានអូនបងជឿជាក់លើសមត្ថភាពអូនជានិច្ចសម្រាប់ឲ្យបានច្រើនទៅណាស្អែកបងនឹងជូនអូនទៅកន្លែងសម្ភាសដោយផ្ទាល់ ចាបងពិតជាប្តីអស្ចារ្យនិងស្មោះត្រង់បំផុតសម្រាប់អូន ភាពជោគជ័យនៃគ្រួសារគឺចាប់ផ្ដើមពីការផ្ដល់តម្លៃនិងការយោគយល់គ្នាជាអាទិភាពនៅផ្ទះវិសាលវិញបន្ទាប់ពីមានទំនាស់រឿងការងារមកវិសាលកាន់តែបង្ហាញភាពប្រងើយកន្តើយចំពោះទុក្ខលំបាករបស់ប្រពន្ធបុប្ផាមិនក៏បាយទឹកនៅមិនទាន់ដាំស្លឲ្យហើយទៀតបងឃ្លានចង់ដាច់ពោះទៅហើយណាអូនធ្វើអីនៅហ្នឹង បងមិនឃើញទេអូនកំពុងតែរវល់បោកខោអាវនិងសម្អាតផ្ទះម្នាក់ឯងឡើងចង់ដាច់ចង្កេះទៅហើយ រឿងបោកខោអាវទុកម្លែកសិនទៅមកធ្វើបាយឲ្យបងស៊ីសិនបងមកពីធ្វើការហត់ណាស់ចង់តែសម្រាកនឹងញ៉ាំបាយឲ្យឆ្អែតប៉ុណ្ណោះ ចុះបងមិនអាចលូកដៃជួយអូនតិចទេមែនទេគ្រាន់តែជួយលើកខោអាវទៅហាលក៏អូនបានធូរស្រាលខ្លះដែរ បងប្រាប់អូនប្រមាណដងហើយថាការងារអស់នឹងជាភារកិច្ចរបស់អូនបងជាប្តីត្រូវមកអង្គុយចាំញ៉ាំមិនមែនមកបំរើប្រពន្ធវិញទេ បងមិនមែនបំរើអូនទេតែបងកំពុងតែជួយគ្រួសាររបស់យើងបងអាត្មានិយមពេកហើយវិសាល បើអូននៅតែល្អូបែបហ្នឹងទៀតបងនឹងចាញ់ទៅរកអីញ៉ាំនឹងក្រៅបាត់ឥឡូវហ្នឹងមិនបាច់នៅចាំមើលមុខអូនឯងនាំទៅធុញទេ បងទៅចុះបងមិនដែលខ្វល់ពីការហត់នឿយរបស់អូនទេបងគិតតែពីខ្លួនឯងនិងសេចក្តីសុខផ្ទាល់ខ្លួនរបស់បងតែម្យ៉ាងគត់ អើបងទៅមែនហ្នឹងកុំមកយំតាមហៅបងឲ្យសោះណាស្រីស្រីដូចជាអូនឯងហ្នឹងឲ្យតែបដ ாய் បន្តិចដឹងតែចង់ជិះជាន់ក្បាលប្តីហើយ អូនមិនដែលចង់ជិះជាន់បងទេអូនគ្រាន់តែចង់បានប្តីដែលចេះជួយទុកធុរៈប្រពន្ធខ្លះតែប៉ុណ្ណោះ សំដីដែលគ្មានការយោគយល់បានធ្វើឲ្យចិត្តប្រពន្ធ
កាន់តែឃ្លាតឆ្ងាយពីប្តីបន្តិចម្ដងនៅផ្ទះតារាវិញតារាគេកំពុងតែជួយបោសផ្ទះនិងរៀបចំតុបាយខណៈដែលសុភ័ក្រកំពុងតែធ្វើម្ហូបយ៉ាងសប្បាយចិត្ត តារាម៉ែឃើញកូនជួយការងារសុភ័ក្របែបនេះម៉ែពិតជាសប្បាយចិត្តខ្លាំងណាស់គ្រួសារដែលចេះជួយគ្នាគឺជាគ្រួសារដែលមានសុភមង្គលណាស់ បាទម៉ែខ្ញុំយល់តែការងារផ្ទះវាមិនមែនជាបន្ទុករបស់សុភ័ក្រតែម្នាក់ឯងទេពួកយើងនឿយហត់មកពីខាងក្រៅដូចគ្នាអញ្ចឹងត្រូវជួយគ្នាទើបយុត្តិធម៌ មែនហើយកូនមនុស្សប្រុសខ្លះគេអាងអំណាចជាប្តីមិនព្រមលូកដៃជួយប្រពន្ធសំបីតែបន្តិចធ្វើឲ្យប្រពន្ធលំបាកតែម្នាក់ឯង សម្រាប់ខ្ញុំភាពស្មោះត្រង់គឺចាប់ផ្ដើមចេញពីការផ្ដល់តម្លៃឲ្យគ្នានៅក្នុងផ្ទះបើយើងមិនចេះជួយប្រពន្ធខ្លួនឯងផងតើឲ្យយើងទៅស្មោះត្រង់នឹងអ្នកណាកើន បងតារានិយាយត្រូវណាស់ម៉ែចាប់តាំងពីរៀបការមកគាត់មិនដែលឲ្យខ្ញុំហត់នឿយតែម្នាក់ឯងទេទោះជាការងារតូចតាចក៏គាត់តែងតែជួយដែរល្អហើយកូនអើយចេះស្រឡាញ់គ្នាយោគយល់គ្នាអញ្ចឹងទៅម៉ែពិតជាមានមោទនភាពចំពោះកូនទាំងពីរណាស់ បើទោះជាអ្នកចិត្តខាងគេពេបជ្រេថាឲ្យខ្ញុំក៏ខ្ញុំមិនខ្វល់ដែរសំខាន់ឲ្យតែសុភ័ក្រមានសេចក្តីសុខនិងមានពេលសម្រាកខ្លះ អូនអរគុណបងខ្លាំងណាស់បងតារាបងពិតជាយល់ចិត្តអូនបំផុត មិនអីទេអូនពួកយើងជាដៃគូជីវិតនឹងគ្នាគឺត្រូវតែមើលថែគ្នាឲ្យបានល្អបំផុត ចាស់កូនបើប្តីប្រពន្ធចេះផ្ដល់តម្លៃឲ្យគ្នាពិតប្រាកដបែបនេះគ្មានអ្នកណាអាចមកបំបាច់បំបាក់បានឡើយ សុភមង្គលពិតប្រាកដកើតចេញពីអំពើល្អតូចតាចដែលប្តីប្រពន្ធផ្ដល់ឲ្យគ្នាជារៀងរាល់ថ្ងៃនៅតុផឹកកាហ្វេកន្លែងជួបជុំពួកបរោះក្នុងភូមិវិសាលកំពុងតែត្អូញត្អែរឿងប្រពន្ធរបស់គេពូហែងយប់មិញប្រពន្ធខ្ញុំល្អដាក់ខ្ញុំឡើងចង់បែកกระดาษតិចគ្រាន់តែខ្ញុំមិនជួយបោកកៅអៅបន្តិចសោះហ្នឹងនឹងហើយក្មួយស្រីសម័យនេះដឹងតែចង់បានប្តីមកបំរើអញ្ចឹងឯងបើក្មួយបដ ாய் ឲ្យនាងជិះជាន់ក្មួយនឹងខូចតម្លៃរបស់មនុស្សប្រុសអស់ហើយត្រូវហើយពូខ្ញុំមិនដែលលូកដៃជួយការងារស្រីអញ្ចឹងទេខ្លាចតែអ្នកភូមិគេសើចចំអកឲ្យថាប្តីខ្លាចប្រពន្ធនឹងហើយមើលតាតារាទៅក្មួយខ្លួនជាប្រុសពេញលក្ខណៈតែបែរជាទៅជួយលាងចានបោកកៅអៅរហូតដល់ជួយរៀបចំឯកសារឲ្យប្រពន្ធទៅរៀនទៀតគួរឲ្យចង់សើចណាស់ហ្នឹងហើយពូអាតារាវាធ្វើអញ្ចឹងវានាំឲ្យប្រពន្ធពួកយើងនេះយកវាមកបង្អាប់ពួកយើងរហូតថាប្តីគេល្អជាងប្តីយើងក្មួយកុំទៅខ្វល់ពួកយើងជាប្រុសត្រូវតែមានអំណាចលើប្រពន្ធកុំឲ្យនាងមកបញ្ជាយើងបានតាមចិត្តបាទពូខ្ញុំក៏គិតអញ្ចឹងដែរបើប្រពន្ធមិនដាំបាយឲ្យស៊ីខ្ញុំដើរចេញទៅរកញ៉ាំអីនឹងក្រៅបាត់មិនបាច់នៅឆ្លោះនាំទៅហត់ទេនឹងហើយត្រូវឲ្យក្មួយពេលខ្លះយើងត្រូវទៅដើរលេងសប្បាយក្រៅខ្លះទៅកុំឲ្យនៅតែក្នុងផ្ទះនាំធុញថប់បាទពូណែនិយាយអញ្ចឹងយប់នេះពូមានកម្រងតាណាដែរទេខ្ញុំចង់ទៅរកកន្លែងសប្បាយសម្រាប់អារម្មណ៍ខ្លះចាំពូតាក់តងទៅក្មួយត្រៀមខ្លួនទៅគឺគ្រប់គ្រាន់ហើយការស្ដាប់បង្គាប់សម្ដីអវិជ្ជមានពីអ្នកដទៃបានធ្វើឲ្យវិសាលកាន់តែវង្វេងផ្លូវនិងបោះបង់តម្លៃគ្រួសារនៅឯផ្ទះតារាវិញតារាកំពុងតែជួយហាលខោអាវយ៉ាងរៀបរយខណៈដែលអ្នកជិតខាងដើរកាត់ហើយសើចចំអកឲ្យគេណែតារាហើយមិនក៏មកធ្វើការងារស្រីបែបហ្នឹងអញ្ចឹងមិនខ្លាចគេសើចចំអកឲ្យទេអីខ្ញុំមិនដែលខ្លាចទេបងព្រោះការងារនេះវាជាការងាររួមនៅក្នុងផ្ទះបើខ្ញុំជួយប្រពន្ធខ្ញុំបានគឺជារឿងល្អតើបងកុំគិតច្រើនពេកអីអញឃើញឯងជួយគ្រប់យ៉ាងរហូតដល់ឲ្យប្រពន្ធឯងទៅរៀនជំនាញទៀតមិនខ្លាចថ្ងៃក្រោយនាងមានបានជាងឯងហើយមើលងាយឯងទេអីខ្ញុំមិនដែលខ្លាចរឿងអញ្ចឹងទេបងបើប្រពន្ធខ្ញុំមានសមត្ថភាពខ្ញុំកាន់តែមានមោទនភាពព្រោះពួកយើងជាមនុស្សតែមួយរីកចម្រើនម្នាក់
ក៏ដូចជារីកចម្រើនទាំងពីរនាក់ដែរតាមចិត្តឯងទៅចុះតែសម្រាប់អញវិញការងារផ្ទះអញមិនដែលលូកដៃជួយទេព្រោះអញជាមេគ្រួសារបាទបងយោបល់ម្នាក់ខុសគ្នាតែសម្រាប់ខ្ញុំការផ្ដល់តម្លៃនិងភាពស្មោះត្រង់ចំពោះប្រពន្ធគឺជារឿងដែលសំខាន់បំផុត បងតារាបងកុំទៅខ្វល់ពីសម្ដីគេអីបងល្អបំផុតសម្រាប់អូនហើយ បានអូនបងមិនដែលយកសម្ដីគេមកដាក់នៅក្នុងចិត្តទេសំខាន់គឺអូនដឹងពីចិត្តបងគឺគ្រប់គ្រាន់ហើយ អូនពិតជាសំណាងណាស់ដែលមានប្តីចេះការពារកិត្តិយសអូននិងផ្ដល់សេរីភាពឲ្យអូនបែបនេះ មិនអីទេអូនពួកយើងខំប្រឹងជាមួយគ្នាទៅដើម្បីអនាគតគ្រួសារយើងកាន់តែភ្លឺស្វាងភាពរឹងមាំរបស់បុរសមិនមែនស្ថិតលើការជិះជាន់ប្រពន្ធឡើយតែស្ថិតនៅលើការការពារនិងលើកដំកើងភរិយាយប់ជ្រៅទៅហើយវិសាលទើបតែត្រឡប់មកពីស៊ីផឹកនិងច្រៀងខារ៉ាអូខេវិញទាំងស្ថានភាពស្រវឹងជោគជាំ បងវិសាលបងដឹងទេថាម៉ោងនេះម៉ោងប្រហែលហើយមិនក៏បងបាត់ខ្លួនចោលអូនតាំងពីល្ងាចរហូតដល់ពាក់កណ្ដាលអធ្រាត្របែបនេះ ម៉ោងប្រមាណក៏ដោយកុំមកសួរនាំច្រើនពេកបងទៅសប្បាយជាមួយពួកម៉ាក់បន្តិចបន្តួចមិនបានទេអី បងទៅសប្បាយនៅកន្លែងណាក្លិនទឹកអប់ស្រីជាប់ពេញខ្លួនបងបែបហ្នឹងកុំប្រាប់អូនថាបងទៅខារ៉ាអូខេហើយជួលស្រីមកអង្គុយក្បែរទៀតណា បើបងទៅមែនតើវាមានអីធំដុំទៅមនុស្សប្រុសណាក៏គេទៅដែរវាជារឿងធម្មតាតាអូនកុំធ្វើដូចជារឿងប្លែកពេក បងថាជារឿងធម្មតាមែនទេបងក្បត់ចិត្តអូនបងយកលុយទៅចាយឲ្យស្រីផ្សេងខណៈដែលអូននៅផ្ទះចាំបាយបងទាំងក្តីបារម្ភបងហៅថារឿងនឹងជារឿងធម្មតាទៀតមែនទេ អូនកុំមកយំទីឲ្យបងលួងអីណាបងគ្រាន់តែទៅសប្បាយមិនបានយកគេមកធ្វើជាប្រពន្ធជំនួសអូនឯណាគ្រាន់តែជួលគេមកច្រៀងកំដរប៉ុណ្ណោះហ្នឹង បងមិនដែលយល់ពីតម្លៃនៃភាពស្មោះត្រង់របស់អូនសូម្បីតែបន្តិចបងដឹងទេថាទង្វើរបស់បងកំពុងតែបំផ្លាញទំនុកចិត្តដែលអូនមានចំពោះបងអស់ហើយ ទំនុកចិត្តស្អីទៅបងនៅតែជាប្តីអូនដដែលហ្នឹងគ្រាន់តែបងសុំដើរលេងខ្លះប៉ុណ្ណោះអូនកុំមកចងជើងបងពេក បងអាត្មានិយមណាស់បងចាត់ទុកការឈឺចាប់របស់អូនជារឿងធម្មតាបងពិតជាមនុស្សដែលគ្មានបេះដូងមែន បើអូនគិតអញ្ចឹងក៏តាមចិត្តចុះបងហត់ហើយបងចង់សម្រាកឈប់ល្អទៅ ភាពអាត្មានិយមនិងការមិនដឹងខុសត្រូវបានធ្វើឲ្យស្នាមរបួសនៅក្នុងចិត្តប្រពន្ធកាន់តែជ្រៅទៅស្អែកឡើងនៅកន្លែងផឹកកាហ្វេដដែលតារាបានឃើញវិសាលអង្គុយដកដង្ហើមធំទាំងទឹកមុខស្រស់ពូនវិសាលមិនក៏ថ្ងៃនេះទឹកមុខអញមិនសូវស្រស់បោះអញ្ចឹងមានរឿងអីឆ្លោះជាមួយប្រពន្ធទៀតហើយមែនទេហ្នឹងហើយតារាយប់មិញយើងទៅការ៉ាអូខេបន្តិចសោះហ្នឹងណាប្រពន្ធយើងខឹងឡើងចង់ងាប់នាងថាយើងក្បត់ចិត្តនាងអីណាវិសាលយើងសុំសួរតាមត្រង់ចុះការដែលឯងមានប្រពន្ធហើយតើនៅតែដើររកស្រីខាងក្រៅមកកំដរនេះតើឯងយល់តែខ្លួនឯងស្មោះត្រង់ទេយើងគ្រាន់តែទៅសប្បាយតើវាមិនមែនជារឿងក្បត់អីធំដុំទេមនុស្សប្រុសណាក៏គេធ្វើអញ្ចឹងដែរក្រែងពូហេងក៏ធ្លាប់ប្រាប់យើងអញ្ចឹងដែរអីវិសាលអើយកុំស្ដាប់តាមសម្ដីអ្នកដទៃពេកភាពស្មោះត្រង់វាជាកិត្តិយសរបស់បុរសបើឯងមិនចេះឲ្យតម្លៃប្រពន្ធខ្លួនឯងផងតើឲ្យនាងផ្ដល់តម្លៃឲ្យឯងយ៉ាងម៉េចកើតទៅតែយើងគ្រាន់តែចង់សម្រាកអារម្មណ៍ខ្លះតើព្រោះនៅផ្ទះនាងចូលចិត្តល្អដាក់យើងពេកនាងល្អព្រោះតែនាងស្រឡាញ់និងបារម្ភពីឯងបើឯងបន្តធ្វើបែបនឹងទៀត
ថ្ងៃណាមួយឯងនឹងបាត់បង់នាងជារៀងរហូតដល់ពេលនោះឯងនឹងស្ដាយក្រោយជាមិនខានឯងនិយាយមកនេះធ្វើឲ្យយើងចាប់ផ្ដើមគិតឃើញខ្លះដែរតែយើងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចឲ្យនាងបាត់ខឹងទេឯងត្រូវតែដឹងខ្លួនខុសហើយទៅសុំទោសនាងដោយស្មោះត្រង់និងសន្យាថានឹងកែខ្លួនហើយឈប់ធ្វើទង្វើដែលធ្វើឲ្យនាងឈឺចាប់ទៀតទៅអរគុណឯងណាស់តារាដែលឯងបានដាស់តឿនយើងនឹងយកទៅគិតមើលម្ដងទៀតមិត្តល្អគឺជាអ្នកដែលហ៊ាននិយាយការពិតដើម្បីដាស់តឿនមិត្តឲ្យដើរក្នុងផ្លូវត្រឹមត្រូវបុប្ផាបានដើរមកជួបសុភ័ក្រនៅមុខផ្ទះទាំងទឹកមុខក្រៀមក្រំនិងភ្នែកលង្ហើមដោយសារការយំច្រើនពេក សួស្ដីបងបុប្ផាមិនក៏ថ្ងៃនេះទឹកមុខបងមិនសូវស្រស់បងអញ្ចឹងបងតើបងមានរឿងអីឲ្យប្រកាសទៅមានរឿងពិបាកចិត្តមែនទេអូនសុភ័ក្រអើយបងវិសាលគាត់ក្បត់ទំនុកចិត្តបងទៀតហើយគាត់លួចចូលខារ៉ាអូខេរួចមកប្រាប់បងថាជារឿងធម្មតាទៀតស្អីគេបងវិសាលហ៊ាននិយាយបែបហ្នឹងផងមែនទេការឈឺចាប់របស់ប្រពន្ធណាមិនមែនជារឿងលេងសើចឡើយបងឈឺចាប់ណាស់អូនបងខិតខំធ្វើការងារទាំងក្រៅទាំងក្នុងផ្ទះព្រោះដើម្បីចង់ឲ្យគ្រួសារមានសេចក្តីសុខតែគាត់បែរជាមិនផ្ដោតតម្លៃឲ្យបងសំបីតែបន្តិចហើយបងត្រូវតែរឹងមាំឡើងណាបើគាត់មិនចេះផ្ដោតកិត្តិយសឲ្យបងបែបនេះបងគួរតែនិយាយជាមួយគាត់ឲ្យច្បាស់លាស់ទៅបងនិយាយច្រើនដងឲ្យអូនតែគាត់មិនដែលស្ដាប់ឡើយគាត់អាងថាគាត់ជាប្តីចង់ធ្វើអីក៏បានតាមចិត្តគាត់បងអើយភាពស្មោះត្រង់វាសំខាន់ណាស់បើបាត់បង់វាហើយសុភមង្គលក៏មិនអាចកើតមានដែរបងសាររកវិធីណែនាំគាត់ម្ដងទៅមើលបងអស់សង្ឃឹមណាស់អូនបើលើកនេះគាត់នៅតែមិនកែប្រែទៀតបងប្រហែលជាត្រូវសម្រេចចិត្តដើរចេញហើយកុំអានអស់សង្ឃឹមអីបងចាំមើលបន្តិចទៀតមើលក្រែងលោកបងតារាជួយនិយាយដាស់តឿនគាត់បានខ្លះបងអរគុណអូនណាស់សុភ័ក្រដែលបានជួយផ្ដល់កម្លាំងចិត្តឲ្យបងនៅពេលនេះការចែករំលែកទុក្ខលំបាកជួយឲ្យចិត្តដែលកំពុងឈឺចាប់បានធូរស្រាលមួយកម្រិននៅផ្ទះយាយតុនកំពុងអង្គុយជជែកលេងជាមួយសុភ័ក្រអំពីរឿងរ៉ាវដែលបានកើតឡើងចំពោះបុប្ផាម៉ែបងបុប្ផាគាត់គួរអាណិតណាស់គាត់មានប្តីដែលមិនចេះផ្ដោតតម្លៃនិងមិនស្មោះត្រង់នឹងគាត់សំបីតែបន្តិចអើយកូនអើយមនុស្សប្រុសដែលអាងតែអំណាចជាប្តីហើយដើរក្បត់ចិត្តប្រពន្ធបែបនឹងគឺជាមនុស្សដែលមិនដឹងខុសត្រូវបំផុតគាត់ណាចាត់ទុកការទៅរកស្រីខាងក្រៅគឺជារឿងធម្មតាទៀតម៉ែតាមានប្រុសណាដែលគិតបែបនឹងកាត់ទៅនោះគឺជាបរិះអាត្មានិយមបំផុតគេមិនចេះស្រឡាញ់អ្នកណាឡើយក្រៅពីខ្លួនឯងសូម្បីតែកិត្តិយសគ្រួសារក៏គេមិនចេះរក្សាផងខ្ញុំពិតជាសំណាងល្អណាស់ដែលបានបងតារាជាប្តីគាត់មិនដែលធ្វើឲ្យខ្ញុំបារម្ភពីរឿងបែបហ្នឹងឡើយថែមទាំងជួយជំរុញក្តីសម័យខ្ញុំទៀតនឹងហើយកូនមនុស្សប្រុសដែលល្អគឺត្រូវតែស្មោះត្រង់និងចេះផ្ដោតតម្លៃឲ្យប្រពន្ធទើបគេហៅថាជាបរិះពេញលក្ខណៈម៉ែនិយាយត្រូវណាស់ម៉ែមនុស្សប្រុសខ្លះគេគិតថាការជួយការងារផ្ទះគឺការផ្ដល់សេរីភាពឲ្យប្រពន្ធនាំឲ្យគេខូចកិត្តិយសតែការពិតគឺផ្ទុយគ្នាទៅវិញមែនហើយកូនកិត្តិយសរបស់ប្តីគឺស្ថិតនៅលើភាពស្មោះត្រង់និងការចេះមើលថែគ្រួសារឲ្យមានសេចក្តីសុខមិនមែនស្ថិតលើអំណាចផ្ដាច់ការឡើយខ្ញុំសង្ឃឹមថាបងវិសាលនឹងភ្ញាក់រលឹកឡើងវិញដើម្បីកុំឲ្យបងបុប្ផាត្រូវឈឺចិត្តបន្តទៀតចាស់កូនម៉ែសង្ឃឹមថាអញ្ចឹងដែរសុភមង្គលគ្រួសារគឺវាសំខាន់ខ្លាំងណាស់ដំបូន្មានរបស់ចាស់ទុំជួយឲ្យយើងយល់កាន់តែច្បាស់អំពីតម្លៃនៃជីវិតប្តីប្រពន្ធវិសាលត្រឡប់មកដល់ផ្ទះវិញក៏ឃើញបុប្ផាកំពុងអង្គុយរៀបចំឯកសារការងាររបស់នាងគេក៏មានអារម្មណ៍មិនសប្បាយចិត្តភ្លាមបុប្ផាបងប្រាប់អូនហើយមែនទេថាមិនបាច់ទៅខ្វល់រឿងការងារស្អីនឹងទេមិនក៏អូននៅតែរឹងរូសធ្វើវាម្ដងទៀតអញ្ចឹងបងវិសាលអូនប្រាប់បងហើយថានេះគឺជាក្តីស្រមៃរបស់អូនបងមិនជួយអូនក៏ហើយទៅតែសុំកុំមកបិទសិទ្ធអូនបែបនេះអីអូនចង់ធ្វើខ្លាំងណាស់មែនទេឬមួយក៏អូនចង់បានសេរីភាពដើម្បីដើរលេងដូចបងដែរ
អូនជាស្រីត្រូវដឹងពីកលាញ់របស់ខ្លួនឯងខ្លះផង បងនិយាយមកនេះគឺមើលងាយអូនច្បាស់ណាស់បងដើរលេងក្បត់ចិត្តអូនជារឿងធម្មតាតែអូនចង់ទៅធ្វើការដើម្បីអនាគតគឺជារឿងខុសដែរមែនទេ កុំមកយករឿងដដែលមកនិយាយរឿងបងដើរលេងវាផ្សេងរឿងអូនទៅធ្វើការវាផ្សឹងកុំមកច្បល់ចូលគ្នា វាមិនផ្សេងទេបងគឺវាមកពីបងអាត្មានិយមបងចង់ឲ្យអូននៅក្រោមអំណាចបងរហូតដើម្បីបងចង់ធ្វើអីក៏បានតាមចិត្តបង អើបើអូនឯងគិតអញ្ចឹងក៏តាមចិត្តចុះបងធុញនឹងការល្អរបស់អូនឯងខ្លាំងណាស់បងចេញទៅរកផឹកស៊ីបាត់ឥឡូវហ្នឹង បងទៅចុះបងទៅរកស្រីខារ៉ាអូខេរបស់បងទៅបងមិនចាំបាច់ខ្វល់ពីអូនទេព្រោះអូនលែងមានតម្លៃសម្រាប់បងទៀតហើយក ុំមកនិយាយឌឺដងដាក់បងទៅមែនហ្នឹងកុំមកយំអង្វរបងឲ្យបងត្រឡប់មកវិញឲ្យសោះ អូនលែងយំទៀតហើយបងវិសាលទឹកភ្នែកអូនវាហូរអស់ហើយសម្រាប់មនុស្សដែលមិនចេះខ្មាស់អៀនដូចបង នៅពេលដែលភាពស្មោះត្រង់បាត់បង់សូម្បីតែសម្ដីផ្អែមល្ហែមក៏คล้ายជាសម្ដីដែលចាក់ដោតបេះដូងដែរ អ្នកម៉ែខ្ញុំអស់សង្ឃឹមនឹងបងវិសាលណាស់គាត់មិនត្រឹមតែមិនឲ្យតម្លៃការងារខ្ញុំទេថែមទាំងដើរក្បត់ចិត្តខ្ញុំជារឿងធម្មតាទៀតកូនអើយម៉ែដឹងថាវិសាលជាមនុស្សខុសខ្លាំងណាស់ម៉ែធ្លាប់ណែនាំវាច្រើនដងហើយតែវាមិនដែលស្ដាប់ម៉ែសោះខ្ញុំឈឺចិត្តណាស់ម៉ែខ្ញុំខំធ្វើគ្រប់បែបយ៉ាងដើម្បីគ្រួសារតែគាត់បែរជាទុកខ្ញុំត្រឹមតែជាអ្នកបម្រើក្នុងផ្ទះតែប៉ុណ្ណោះកូនកុំអាលអស់សង្ឃឹមអីណាចាំម៉ែហៅវាមកណែនាំម្ដងទៀតទៅមើលបើវានៅតែរឹងរូសទៀតម៉ែក៏មិនដឹងជួយកូនយ៉ាងម៉េចដែរខ្ញុំខ្លាចតែគាត់មិនកែខ្លួនទេម៉ែព្រោះគាត់គិតថាអ្វីដែលគាត់ធ្វើគឺជាសិទ្ធិរបស់មនុស្សប្រុសដែលត្រូវតែមានកូនអើយគំនិតបែបនឹងហើយដែលធ្វើឲ្យគ្រួសារបែកបាក់គ្នាកិត្តិយសរបស់មនុស្សប្រុសគឺស្ថិតនៅលើភាពស្មោះត្រង់មិនមែនលើការដើរលេងផ្ដេសផ្ដាសឡើយខ្ញុំអរគុណអ្នកម៉ែខ្លាំងណាស់ដែលជួយពីទុក្ខលំបាករបស់ខ្ញុំបើគ្មានអ្នកម៉ែជួយផ្ដល់កម្លាំងចិត្តទេខ្ញុំប្រហែលជាទ្រាំលែងបានបាត់ទៅហើយមិនអីទេកូនម៉ែស្រឡាញ់កូនដូចជាកូនបង្កើតអញ្ចឹងម៉ែនឹងព្យាយាមជួយកូនឲ្យអស់ពីសមត្ថភាពចាស់អ្នកម៉ែខ្ញុំសង្ឃឹមថាគាត់នឹងភ្ញាក់រលឹកឡើងវិញខ្លះទៅចុះដើម្បីកុំឲ្យពួកយើងត្រូវបែកបាក់គ្នាចាស់កូនម៉ែសង្ឃឹមថាអញ្ចឹងដែរស៊ូឡើងណាកូន សន្តិភាពក្នុងចិនកើតចេញពីការមាននិយល់ចិននិងជួយជ្រោមជ្រែងនៅពេលដែលយើងជួបទុក្ខលំបាកតារាបានជួបនឹងវិសាលម្ដងទៀតខណៈដែលវិសាលកំពុងតែអង្គុយផឹកស្រាម្នាក់ឯងទាំងទឹកមុខស្រពោនខ្លាំងវិសាលមិនក៏មកអង្គុយផឹកម្នាក់ឯងអញ្ចឹងតើមានរឿងអីកើតឡើងទៀតហើយមែនទេតារាអើយបុប្ផានាងចង់ចាក់ចេញពីយើងហើយនាងថាទ្រាំនឹងទង្វើយើងលែងបាននាងចង់ទៅរស់នៅម្នាក់ឯងវិញប្រសើរជាងវិសាលយើងប្រាប់ឯងហើយមែនទេថាភាពស្មោះត្រង់វាសំខាន់ណាស់បើឯងមិនចេះឲ្យតម្លៃប្រពន្ធខ្លួនឯងផងតើនាងនៅជាមួយឯងធ្វើអីទៀតយើងដឹងហើយយើងពិតជាអាត្មានិយមខ្លាំងណាស់ដែលកន្លងមកគិតតែពីសេចក្តីសុខខ្លួនឯងនិងមិនដែលខ្វល់ពីអារម្មណ៍នាងសំបីតែបន្តិចបើឯងបានដឹងខ្លួនថាខុសបែបនេះគឺជាសញ្ញាល្អហើយឯងត្រូវតែបញ្ញាប់ទៅសុំទោសនាងនិងបង្ហាញការកែខ្លួនពិតប្រាកដឲ្យនាងបានឃើញភ្លាមទៅយើងខ្លាចតែនាងមិនអត់ទោសឲ្យយើងទេព្រោះយើងធ្វើឲ្យនាងឈឺចាប់ខ្លាំងពេករហូតដល់នាងលែងចង់មើលមុខយើងទៀតហើយកុំអាលអស់សង្ឃឹមអីភាពស្មោះត្រង់និងការតាំងចិត្តពិតប្រាកដនឹងអាចរំលែកទឹកកកក្នុងចិត្តនាងបានឯងត្រូវតែព្យាយាមឲ្យអស់ពីសមត្ថភាពអរគុណឯងណាស់តារាដែលបានជួយដាស់តឿនយើងរហូតមកបើគ្មានឯងទេយើងប្រហែលជាបាត់បង់គ្រួសារជារៀងរហូតមិនខានមិនអីទេមិត្តភក្តិទៅផ្ទះវិញទៅហើយទៅធ្វើជាប្តីដ៏ល្អម្នាក់សម្រាប់បុប្ផាឡើងវិញបង្ហាញនាងថាឯងបានដឹងខ្លួនខុសហើយត្រូវហើយ
យើងនឹងធ្វើតាមសម្ដីឯងយើងនឹងទៅសុំទោសនាងឥឡូវនេះហើយការដឹងខ្លួនខុសនិងការចេះខ្មាស់អៀនចំពោះអំពើអាក្រក់របស់ខ្លួនគឺជាជំហានដំបូងនៃការកែប្រែខ្លួនជាមនុស្សថ្មីសុភ័ក្របានទទួលដំណឹងថានាងត្រូវបានក្រុមហ៊ុនទទួលយកឲ្យចូលធ្វើការជាផ្លូវការហើយនាងសប្បាយចិត្តខ្លាំងណាស់បងតារាអូនជាប់ការងារហើយក្រុមហ៊ុនគេទើបតែទូរស័ព្ទមកប្រាប់អូនមិញនឹងឯងអូនណាសប្បាយចិត្តខ្លាំងណាស់បងអើយ ពិតមែនហើយអូនបងអបអរសាទរផងណាអូនសម្លាញ់បងដឹងតែអូនប្រកាសជាធ្វើបានព្រោះអូនមានសមត្ថភាពនិងការតាំងចិត្តខ្ពស់បំផុតអរគុណខ្លាំងណាស់បងតារាបើគ្មានការជំរុញនិងការជួយជ្រោមជ្រែងពីបងទេអូនប្រហែលជាមិនហ៊ានទៅដាក់ពាក្យឡើយមិនអីទេភាពជោគជ័យរបស់អូនក៏ជាមោទនភាពរបស់បងដែរបងនឹងនៅពីក្រោយខ្នងអូនជានិច្ចដើម្បីគ្រប់គ្រងគ្រប់ក្តីសម័យរបស់អូនអូយបងពិតជាប្តីដ៏ល្អបំផុតសម្រាប់អូនអូនសន្យាថាអូននឹងខំប្រឹងធ្វើការងារនេះឲ្យបានល្អបំផុតដើម្បីគ្រួសារយើងកាន់តែមានក្តីសុខបានអូនពួកយើងខំប្រឹងជាមួយគ្នាទៅទោះជាហត់បន្តិចមែនតែពួកយើងមានសេចក្តីសុខផ្លូវចិត្តបំផុតព្រោះពួកយើងស្មោះត្រង់នឹងគ្នាចាបងភាពស្មោះត្រង់និងការផ្ដល់តម្លៃឲ្យគ្នាពិតជាមានតម្លៃលើសពីអ្វីៗទាំងអស់មែនណែនិយាយអញ្ចឹងចាំល្ងាចនេះបងនឹងនាំអូនទៅញ៉ាំអីឆ្ងាញ់ឆ្ងាញ់ដើម្បីអបអរសាទរភាពជោគជ័យរបស់អូនណាចាបងអរគុណបងខ្លាំងណាស់អូនស្រឡាញ់បងបំផុត បងក៏ស្រឡាញ់អូនដែរសុភ័ក្រអូនសម្លាញ់ការលើកទឹកចិត្តនិងការផ្ដល់តម្លៃឲ្យគ្នាជួយឲ្យគ្រួសារកាន់តែរឹងមាំនិងមានសេចក្តីសុខជានិរន្តរ៍វិសាលត្រឡប់មកដល់ផ្ទះវិញក៏ឃើញបុប្ផាកំពុងតែរៀបចំខោអាវដាក់ក្នុងវ៉ាលីដើម្បីចាកចេញគេក៏ប្រញាប់ស្ទុះចូលទៅឃាត់នាងភ្លាមបុប្ផាអូនកុំទៅអីបងសុំទោសគ្រប់យ៉ាងដែលបងបានធ្វើកន្លងមកបងដឹងខ្លួនខុសហើយអូនបងដឹងខ្លួនខុសរឿងអីដែរបងវិសាលបងដឹងទេថាភាពស្មោះត្រង់របស់បងវាមិនមានសម្រាប់អូនទេបងចាត់ទុកអូនត្រឹមតែជាជម្រើសប៉ុណ្ណោះបងដឹងហើយបងពិតជាខ្មាស់អៀនចំពោះខ្លួនឯងខ្លាំងណាស់ដែលធ្វើឲ្យអូនឈឺចាប់ខ្លាំងបែបនេះបងសន្យាថានឹងកែខ្លួនឈប់ដើរលេងផ្ដេសផ្ដាស់ទៀតហើយបងសន្យាបែបនឹងច្រើនដងហើយតែបងមិនដែលធ្វើបានឡើយបងចាត់ទុកទឹកភ្នែកអូនជារឿងធម្មតាបងពិតជាអាត្មានិយមពេកហើយតែលើកនេះបងនិយាយពិតមែនណាបងបានដឹងពីតម្លៃនៃភាពស្មោះត្រង់ហើយបងមិនចង់បាត់បង់អូនទេបងនឹងជួយការងារអូននិងគ្រប់គ្រងក្តីសម័យរបស់អូនគ្រប់យ៉ាងបងពិតជាចង់ឲ្យអូនទៅធ្វើការងារដែលអូនស្រឡាញ់ពិតមែនទេបងមិនខ្លាចអ្នកចិត្តខាងសាច់ចំអកទេបងលេងខ្វល់ហើយអូនកិត្តិយសរបស់បងគឺស្ថិតនៅលើភាពជោគជ័យរបស់អូនបងនឹងធ្វើជាប្តីដែលល្អបំផុតសម្រាប់អូនចាប់ពីថ្ងៃនេះតទៅអូនខ្លាចតែបងធ្វើមិនបានដោយសម្ដីនិយាយទេបងវិសាលព្រោះរបួសក្នុងចិត្តអូនវាមិនងាយនឹងឆាប់ជាសះស្បើយឡើយបងនឹងព្យាយាមបង្ហាញអូនតាមរយៈទង្វើបងសុំឱកាសចុងក្រោយមួយទៀតណាអូនណាបងនឹងមិនធ្វើឲ្យអូនខកបំណងទៀតទេល្អហើយអូននឹងផ្ដល់ឱកាសឲ្យបងជាលើកចុងក្រោយបើបងនៅតែធ្វើដូចដើមទៀតអូននឹងចាក់ចេញដោយមិនងាកឡើយអរគុណអូនខ្លាំងណាស់បុប្ផាបងសន្យាថាបងនឹងមិនធ្វើឲ្យអូនស្ដាយក្រោយឡើយឱកាសចុងក្រោយគឺជាឱកាសដ៏មានតម្លៃបំផុតសម្រាប់អ្នកដែលចេះដឹងខុសត្រូវនិងចង់កែប្រែខ្លួនពេលវេលាបានកន្លងផុតទៅវិសាលចាប់ផ្ដើមកែទម្លាប់គ្រប់យ៉ាងគេជួយកិច្ចការផ្ទះនិងលើកទឹកចិត្តបុប្ផាឲ្យខំធ្វើការងាររបស់នាងអូនបុប្ផាថ្ងៃនេះបងបានរៀបចំបាយទឹកទុកឲ្យអូនរួចរាល់អស់ហើយអូនមកពីធ្វើការហត់បញ្ញាប់មញ៉ាំទៅណានឹងអាលបានសម្រាកអរគុណខ្លាំងណាស់បងវិសាលបងពិតជាប្លែកខ្លាំងណាស់អូនសឹងតែមិនជឿទេថាបងអាចកែខ្លួនបានដល់ថ្នាក់ហ្នឹង
ព្រោះបងស្រឡាញ់អូននិងចង់រក្សាសុភមង្គលគ្រួសារយើងបងដឹងតែភាពស្មោះត្រង់និងការចេះជួយគ្នាវាមានតម្លៃប៉ុណ្ណាហើយ អូនសប្បាយចិត្តណាស់ដែលឃើញបងភ្ញាក់រលឹកបែបនេះចាប់តាំងពីបងកែខ្លួនមកអូនមានអារម្មណ៍ថាកក់ក្ដៅនិងមានកម្លាំងចិត្តធ្វើការខ្លាំងណាស់ បងក៏សប្បាយចិត្តដែរនៅពេលដែលបងឃើញអូនញញឹមបែបនេះកន្លងមកបងពិតជាល្ងងណាស់ដែលបំផ្លាញស្នាមញញឹមអូនដោយដៃខ្លួនឯង មិនអីទេបងរឿងកន្លងមកទុកឲ្យវាហួសទៅចុះសំខាន់គឺពួកយើងចាប់ផ្ដើមសាងអនាគតថ្មីជាមួយគ្នាដោយភាពជឿជាក់ បាទអូនបងនឹងធ្វើជាបង្គោលគ្រួសារដ៏រឹងមាំនិងស្មោះត្រង់បំផុតសម្រាប់អូនជារៀងរហូត ចាបងអូនជឿបងអូននឹងខំប្រឹងធ្វើជាប្រពន្ធដ៏ល្អម្នាក់សម្រាប់បងដូចគ្នា បាទអូនបញ្ញាប់ញ៉ាំបាយទៅហើយចាំបងលាងចានទុកឲ្យអូនសម្រាប់ឲ្យបានច្រើន ចាបងពិតជាយកចិត្តអូនបំផុត ការផ្លាស់ប្ដូរទង្វើឲ្យកាន់តែល្អប្រសើរជួយឲ្យស្នេហាដែលស្ទើរតែបាត់បង់ត្រឡប់មកមានភាពរស់រវើកឡើងវិញនៅកន្លែងផឹកកាហ្វេវិសាលបានជួបនឹងពូហេងម្ដងទៀតតែលើកនេះគេនិយាយដោយភាពជឿជាក់និងមានមោទនភាពលើខ្លួនឯងមិនហើយក្មួយវិសាលបាត់មុខយូរម្លេះយប់នេះទៅការ៉ាអូខេជាមួយពូទៀតអត់ឮថាមានស្រីស្អាតស្អាតទៅតែមកថ្មីណាអូ អត់ទេពូខ្ញុំឈប់ធ្វើរឿងអសិលធម៌បែបហ្នឹងទៀតហើយភាពស្មោះត្រង់ចំពោះប្រពន្ធវាមានតម្លៃជាងការសបាយមួយឆាវនៅកន្លែងបែបហ្នឹងឆ្ងាយណាស់ពូស្អីគេក្មួយមិនក៏ក្មួយនិយាយបែបហ្នឹងក្រែងកាលមុនក្មួយថាជារឿងធម្មតាអីពីមុនខ្ញុំល្ងងពូខ្ញុំមិនដឹងថាភាពអាត្មានិយមរបស់ខ្ញុំធ្វើឲ្យប្រពន្ធខ្ញុំឈឺចាប់ប៉ុណ្ណាឡើយឥឡូវខ្ញុំដឹងហើយកិត្តិយសរបស់មនុស្សប្រុសគឺស្ថិតនៅលើភាពស្មោះត្រង់និងការចេះឲ្យតម្លៃប្រពន្ធក្មួយមិនខ្លាចគេសើចចំអកឲ្យទេអីដែលប្តីមកបំរើប្រពន្ធនឹងមិនហ៊ានដើរលេងបែបហ្នឹងនោះ ខ្ញុំមិនខ្លាចទេពូអ្នកដែលសើចចំអកឲ្យខ្ញុំគឺជាអ្នកដែលមិនទាន់ដឹងពីតម្លៃនៃសេចក្តីសុខក្នុងគ្រួសារពិតប្រាកដខ្ញុំមានមោទនភាពណាស់ដែលបានធ្វើជាប្តីដែលស្មោះត្រង់អញ្ចឹងតាមចិត្តក្មួយចុះតែសម្រាប់ពូវិញអីពូនៅតែគិតថាការដើរលេងជារឿងធម្មតារបស់មនុស្សប្រុសដដែលនឹងបាទពូយោបល់ពូផ្សេងយោបល់ខ្ញុំផ្សឹងតែខ្ញុំសង្ឃឹមថាពូនឹងយល់ពីអ្វីដែលខ្ញុំនិយាយនៅថ្ងៃណាមួយជាមិនខានចាំមើលចុះណាថាតើក្មួយអាចធ្វើប្តីល្អបានយូរប៉ុណ្ណាខ្ញុំនឹងធ្វើវាឲ្យអស់មួយជីវិតណាពូដើម្បីសុភមង្គលគ្រួសារខ្ញុំភាពក្លាហានក្នុងការបដិសេធអំពើអាក្រក់គឺជាកម្លាំងចិត្តដ៏អស្ចារ្យរបស់មនុស្សប្រុសវិសាលនិងបុប្ផាបានរួមរស់ជាមួយគ្នាដោយភាពសុខសាន្តនិងមានភាពរីកចម្រើនក្នុងអាជីពរៀងៗខ្លួនក្រោមដំបូលផ្ទះដ៏កក់ក្ដៅអូនបុប្ផាបងសប្បាយចិត្តខ្លាំងណាស់ដែលឃើញគ្រួសារយើងមានសេចក្តីសុខបែបនេះភាពស្មោះត្រង់ពិតជាផ្ដល់នូវសេចក្តីសុខដែលមិនអាចកាត់ថ្លៃបានមែន ចាបងអូនក៏សប្បាយចិត្តខ្លាំងណាស់ដែរអូនអរគុណបងខ្លាំងណាស់ដែលបានកែខ្លួននិងផ្ដល់តម្លៃឲ្យអូនជានិច្ច បងសន្យាថាបងនឹងរក្សាភាពស្មោះត្រង់នេះរហូតទៅបងនឹងការពារអូននិងគ្រួសារយើងឲ្យអស់ពីសមត្ថភាព អូនជឿជាក់លើបងហើយបងវិសាលពួកយើងនឹងខំប្រឹងប្រែងកសាងអនាគតជាមួយគ្នាឲ្យកាន់តែភ្លឺស្វាងឡើង បាទអូនចាប់ពីថ្ងៃនេះតទៅគ្មានអ្វីមកបំបែកបំបាក់ពួកយើងបានទេឲ្យតែពួកយើងមានភាពស្មោះត្រង់នឹងការយោគយល់គ្នា ត្រូវហើយបងភាពស្មោះត្រង់គឺជាគ្រឹះនៃសុភមង្គលគ្រួសារពិតប្រាកដ បាទអូនបងស្រឡាញ់អូនខ្លាំងណាស់បុប្ផាអូនសម្លាញ់ អូនក៏ស្រឡាញ់បងដែរបងវិសាល ភាពស្មោះត្រង់មិនមែនគ្រាន់តែជាពាក្យសម្ដីទេតែវាគឺជាទង្វើដែលចេញពីបេះដូងដើម្បីរក្សាមនុស្សដែលយើងស្រឡាញ់ឲ្យនៅក្បែរយើងជានិរន្តរ៍ចប់ដោយបរិបូរណ៍សូម
អរគុណ